យចាអរគុណបាទអរគុណអស់ណោះបាទអរគុណច្រើនណោះប្រិមិត្តរបស់យើងតើឥឡូវសម្រាប់លោកអ្នកដែលកំពុងតែស្ដាប់ពីស្ថានីយ៍វិទ្យុ ABC កម្ពុជា 107.5 FM បាទសូមជម្រាបបន្ថែមបន្តិចចាំនេះទៀតគឺមនិតនឹងអានអំពីជីវប្រវត្តិបាទខ្លះៗរបស់ព្រះសម្ដេចព្រះរាជបុត្រីព្រះរាមរតនបុប្ផា TV បាទថ្ងៃប៉ុន្តែសម្រាប់ថ្ងៃនេះគឺដូចជាប្រិមិត្តរបស់យើងដឹងហើយថាខាងក្រសួងក៏បានជូនព័ត៌មានផ្សេងៗដែរតទៅទៅនឹងការគ្រប់ចង់យកការកាន់ទុកបាទមានន័យថាគឺតាមរាំងកសាឬក៏បៀកាដែនឬក៏ក្លឹបផ្សេងផ្សេងហ្នឹងគឺសុំនិយាយទៅផ្អាកហ្មងណាផ្អាកការលក់គ្រឿងស្រវឹងគឺមួយថ្ងៃណាកម្មវិធីសបាយអីផ្សេងផ្សេងជាពិសេសអ្នកដែលគាត់មានបៀកាដែនអីនៅចិត្តផ្លូវចិត្តអីហ្នឹងណាបើសិនជាអាចទេគឺសំបីតែការជ្រៀងរំសបាយហ្នឹងក៏គួរតែចង់និយាយថាយើងផ្អាកមួយថ្ងៃហ្នឹងទៅបាទដើម្បីចូលរួមនៅការកាន់ទុកទាំងអស់គ្នាបាទហើយមួយទៀតគឺថ្ងៃនេះផ្ទាល់គឺតាមសាលារៀនអង្គភាពផ្សេងផ្សេងទាំងអស់គឺតុងជាតិគឺយើងបង្ហូតពាក់កណ្ដាលបាទដើម្បីកាន់ទុកនឹងថ្ងៃដើម្បីកាន់ទុកទាំងអស់គ្នាណាសារាចរដែលខាងក្រសួងទាំងអស់ដែលបានចេញមកសម្រាប់គឺថ្ងៃនេះផ្ទាល់តែម្ដងណោះបាទតោះឥឡូវយើងសូមអានពីប្រវត្តិត្រួសត្រាសខ្លះខ្លះណោះបាទរបស់សម្ដេចព្រះរាមនរោត្តមបុប្ផា TV បាទតោះចា៎អរគុណប្រិមិត្តស្ដាប់ហើយជីវប្រវត្តិនេះគឺប្រដិតយកចេញពីខាងផេក Facebook ព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថព្រះបរមនាថនរោត្តមសីហមុនីជីវប្រវត្តិនៃសម្ដេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីព្រះនាមពេញហ្នឹងគឺសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីព្រះនាមដើមនរោត្តមបុប្ផាទេវីក្រមងារតេបនាថវដីឯកចាព្រះឋានៈព្រះថាឋានៈព្រះរាជបុត្រីប្រសូតថ្ងៃទី8ខែមករាឆ្នាំ1943ព្រះបិតានរោត្តមសីហនុព្រះមេដាផាត់កញ្ញុលចាសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រឹក្សាផ្ទាល់ចាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចាជាព្រះរាជបុត្រីនៃព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុព្រះចៅក្រុងកម្ពុជាធិបតីនិងអ្នកមនាងផាត់កញ្ញុលជីវប្រវត្តិនឹងគឺលោកសម្ដេចបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទ្រង់ប្រសូតនៅឯបរាណនៅក្នុងប្រាសាទបរាណនៅក្នុងព្រះបរមរាជវាំងណាចានៅថ្ងៃទី8ខែមករាឆ្នាំ1993ព្រះអង្គគឺជាព្រះរាមបិតាទី3នៃព្រះករុណាព្រះបាទសម្ដេចបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចាមានន័យថាជាមួយនឹងសម្ដេចស្ដេចរបស់យើងរាល់ថ្ងៃហើយជាមួយនឹងស្ដេចបុប្ផាទេវីនឹងគឺគាត់ម្ដាយទីតីបាទព្រះមេដាទីតីចាហ្នឹងហើយគឺសម្ដេចរាជបុត្រីព្រះរាមនរោត្តមទេវីទ្រង់ប្រសូតហ្នឹងហើយអានហើយចាហ្នឹងហើយចំណាយការសិក្សាវិញគឺសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទ្រង់បានចូលសិក្សានៅឯសាលាបឋមសិក្សានរោត្តមរាជធានីភ្នំពេញព្រះរាជកិច្ចចាចាប់ពីឆ្នាំ1965ដល់ឆ្នាំ1970សាស្ត្រត្រាចាររបាំបុរាណនិងវប្បធម៌ហើយពីឆ្នាំ1991ដល់ឆ្នាំ1993រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងចាប់ពីឆ្នាំ1993ដល់ឆ្នាំ1998ទីប្រឹក្សាក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាប់ពីឆ្នាំ1993ដល់ឆ្នាំ1997អនុប្រធានកាកបាទក្រហមកម្ពុជានិងចាប់ពីឆ្នាំ1999ដល់ឆ្នាំ2004រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាប់ពី2004រហូតដល់បច្ចុប្បន្នគឺឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃ
ព្រះរាជាណាចក្រកម្ពុជានិងជាសមាជិកក្រុមប្រឹក្សារដ្ឋធម្មនុញ្ញចាហើយនឹងព្រះយុសចាគឺព្រះអង្គបានដំឡើងក្រមងារចាសម្តេចជ្រាបបត្រីព្រះរាមនៅថ្ងៃទី24ខែមករាឆ្នាំ1994ព្រះអង្គបានទទួលតំណែងទេពនាថដែលវដីឯកពីព្រះរាជក្រឹត្យស្ដីពីការតែងតាំងមរតកមនុស្សរស់នៃព្រះរាជាណាចក្រកម្ពុជាខែមករាឆ្នាំ2013ហើយចំណែកគ្រឿងអិសរិយុសចាគឺចាប់ពីថ្ងៃទី15ខែមីនាសំតោថ្ងៃទី15ខែមីនាឆ្នាំ2010ឆ្នាំ2006គ្រឿងអិសរិយុសនឹងគឺព្រះរាជាណាចក្រគ្រឿងអិសរិយុសព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី22ខែតុលាឆ្នាំ2001គ្រឿងអិសរិយុសសម្ដេចព្រះមហាក្សត្រីកុសុមៈនារីរតចាសិរីវឌ្ឍនាចាបាទប៉ុណ្្នឹងហ្នឹងហើយបាទហើយសម្រាប់ជីវប្រវត្តិផ្សេងផ្សេងទៀតតើទៅនឹងរឿងព្រះរាជគាំទ្រនៅរបាំព្រះរាជទ្រព្យក៏ដូចជារបាំផ្សេងផ្សេងដែលខ្មែររបស់យើងមានបាទហ្នឹងហើយចឹងអុយពេលដែលមើលវីដេអូនោះហើយសំណោះព្រមិត្តរបស់យើងទឹកមានអារម្មណ៍សាទអឺសំណោះសំណោកមែនតើពូចង់និយាយថាយើងមានអារម្មណ៍ថាយើងបាត់បង់នៅធនធានមនុស្សដល់សំខាន់ម្នាក់ដល់សំខាន់បាទបាទថាបាត់គោលបាទមែនណាគោលហ្មងណាបាត់គោលនៃរបាំព្រះរាជទ្រព្យបាត់គោលហ្មងរបាំអប្សរាអីផ្សេងផ្សេងមានអារម្មណ៍ថាដូចបាទដល់ពេលយើងស្ដាប់នៅបណ្ដាំរបស់ចាសម្ដេចរាជបត្រីព្រះរាមនៅរដំភាទីហើយមានអារម្មណ៍ថាយើងបាត់គោលទី1ទី2ងាកឆ្វេងងាកស្ដាំពេលរបាំពេលចាតែគោលរបាំអីម្ដងម្ដងវាដូចធម្មតាបាទដល់ពេលអញ្ចឹងវាខ្លាចបាត់ទៅហើយចេះតែមានអារម្មណ៍ថាអឺពេលនឹកឃើញថាពេលថៃគេធ្វើអីវាចេះមានអារម្មណ៍ថាលេចភាពច្នៃចេញមកច្នៃគេសម្បីតែសិល្បៈគេសម័យក៏គេមានអ្នកគ្រប់គ្រងដែរហើយបើសិនជាបុរាណគឺគេទៅជួយទឹកជួយដីការចូលរួមពីតារាគឺគេផុសទឹកផុសដីហ្មងហ្នឹងហើយតែយើងវិញឥឡូវនេះបាត់បង្គោលហើយដូចមិញហ្នឹងទេបាទណាស់អើយដល់នេះដល់តែមើលតែពេលដែលយើងឃើញឲ្យតែឃើញការសម្ដែងរបាំព្រះរាជទ្រព្យយើងនឹកឃើញហ្មងនឹកឃើញរបស់ព្រះអង្គនឹកឃើញដល់ព្រះភ័ក្ររបស់ព្រះអង្គនេះពួកព្រះអង្គគឺមើលទៅការលះបង់ក៏ដូចជាការនៅជាមួយនឹងរបាំព្រះរាជទ្រព្យនោះដូចតាំងពីថាអញ្ចឹងបានថាប្រសូតមកដើម្បីរបាំព្រះរាជទ្រព្យប្រសូតមកដើម្បីវប្បធម៌ខ្មែរប្រសូតមកដើម្បីការពារវប្បធម៌ខ្មែរពីនឹងរំតាំងពី5ចាស់ហាប់ហ្នឹងហើយគាត់រៀនរំតាំងពីអាយុ5វស្សាហើយពេលដែលចាស់ហើយឡើងទៅសំដែងនៅបរទេសឬក៏ទៅទទួលគណៈប្រតិភូឲ្យផ្សេងៗហើយទទួលបានអិសរិយុសហ្នឹងតាមមនិតមើលប្រវត្តិដូចមានត្រឹម15ឆ្នាំ15ព្រះវស្សាដែលជំនាញឲ្យខ្លាយជាអ្នករំរបាំព្រះរាជទ្រព្យហ្នឹងដល់ល្បីបំផុតបាទអាយុ15ឆ្នាំនឹងនេះសំខាន់របាំនេះត្រូវបានដាក់បេតិកភណ្ឌពិភពលោកបាទដោយស្នាមព្រះហស្តរបស់ព្រះអង្គផ្ទាល់តែម្ដងដែលព្រះអង្គជាអ្នកពុពាជាអ្នកនាំនេះព្រះភ័ក្រអូអញ្ញ័យមែនតើព្រះភ័ក្រព្រះអង្គតាំងពីនៅវ័យកុមាររហូតដល់ព្រះអង្គមានបច្ចុប្បន្ន76ព្រះវស្សាអត់មានប្រែណាជ័យមែនតើក្នុងរឿងទាំងនេះបានគេហៅថាអ្នករបាំតម្រងព្រះភ័ក្រអីដូចនៅដដែលទាំងអស់នៅដដែលទាំងអស់ពិតទាំងរឿងទាំងអីចឹងបានថាព្រះអង្គហៅថាបរមងារដូចយើងនិយាយថាព្រះអង្គប្រសូតមកគឺត្រង់ដើម្បីការពារក៏ដូចជានាំឲ្យសិល្បៈវប្បធម៌ខ្មែរបរទេសបានស្គាល់ចាអូយពិតជាអស្ចារ្យមែនតើប្រិមិត្តរបស់យើងនេះគឺវីដេអូខ្លះខ្លះប្រិមិត្តរបស់យើងអាចចូលមើលក្នុងเพจអាចារ្យ A បានដែលយកកំពុងតែ live នៅក្នុងเพจអាចារ្យ A ហើយប្រិមិត្តរបស់យើងណាសម្រាប់ការជួបកម្មវិធីកាន់ទុកយើងអត់ទាន់ដឹងថាសម្រាប់ពេលវេលាថ្ងៃនេះគឺការចេញមកយ៉ាងណាចំណៃទេប៉ុន្តែបើសិនជាពេលល្ងាចមិញដែលគេការប្រកាសមកត្រួសនឹងអូខេបើសិនជាអាចពួកគេទៅទទួលព្រះបរមសពអីផ្សេងៗហ៎យើងជាប្រជាប្រដ្ឋខ្មែរអាចមានរូបព្រះឆាយាល័ក្ខណ៍ហើយមានកម្រងផ្កា
អញ្ចឹងតដាក់ដើម្បីគ្រប់ប្រាប់វិញ្ញាណខណ្ឌអញ្ចឹងទៅហើយនឹងពាក់អាវខ្មៅឬក៏អាវសចាហ្នឹងហើយគឺសម្រាប់ការចូលរួមគោរពព្រះបរមសពរបស់ព្រះអង្គផ្ទាល់ពួកថ្ងៃនេះពួកព្រះសពរបស់ព្រះអង្គឥឡូវនេះគឺតម្កល់នៅខាងវត្តបន្ទុំបតីណាបាទអរគុណតាចាអរគុណពីកៅអធិយាសំពេសម្រាប់បន្តិចសិនហើយព្រះបរមសពមានអីចូលរួមក៏អាចតតមកចូលរួមបានលេខទូរស័ព្ទ0906023 1010នៅមានភេបផ្លូវការចំនួន3សម្រាប់លោកអ្នកបដាជារូបភាពឬមួយក៏វីដេអូផ្សេងៗ voice លេខអីអញ្ចឹងពេលលោកគាត់ប្របាក់តតមកតាមលេខទូរស័ព្ទរបស់យើងចាភេកមានភេក ABC ភេកអាចារ្យ A និងភេក ABC Fan Club ហើយលោកអ្នកកុំភ្លេចចូលទៅ subscribe ចា YouTube របស់អាចារ្យ A ផងដើម្បីទទួលបានព័ត៌មានថ្មីៗនៅក្នុង YouTube ផងដែរចាបាទអរគុណច្រើនតាសម្រាប់លោកអ្នកដែលគាត់ត្រូវការកម្មង់ទិញនៅផលិតផលសុខភាព ABC គ្រប់មុខណាអាចតតមកបានជាមានសេវាកម្មដឹកជញ្ជូនដល់គេតាមភ្លាមភ្លាមតាមម្ដងសាប៊ូដុនតា ABC 10ដុំតា 50,000 ទេអញ្ចឹងគឺសម្រាប់នៅបាក់តេរីអាក្រក់ហើយរក្សានៅបាក់តេរីល្អក្នុងរាងកាយនៅលើខ្លួនរបស់យើងណាអញ្ចឹងសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញជាមានសេវាកម្មដឹកជញ្ជូនឲ្យរួមជាមួយនៅប្រេកដងឆា ABC មក $16 $5.30 ជៀនឆាដើម្បីថែរក្សានៅសុខភាពការពារជំងឺបេះដូងការពារជំងឺម៉ារីកហើយនិងខ្លាញ់ក្នុងសៃឈាមនិងការពារនៅជំងឺផ្សេងៗអាក្រក់ទៀតណាចុះលោកអ្នកដែលគាត់ត្រូវការទិញអាចទៅមកលេខសាលាហើយនិងសិពៅបានលេខសិពៅ0787 8323 0878 8323 សាលាហើយនិងខាងកញ្ញាពៅកោះកបីក្នុងកម្មវិធីហើយនិងធីមការងាររបស់យើងក្នុងបន្ទប់ផ្សាយស្រាប់មកនេះបាទមានដូចជាសារ៉ាមានមនិតហើយនិងខាងមេគីផងដែរនៅក្នុងកម្មវិធីប្រតិកម្មបន្តណាបាទអញ្ចឹងសម្រាប់លោកអ្នកដែលគាត់មានជាព័ត៌មានបន្តនឹងការជួបអីផ្សេងផ្សេងគាត់នៅតែតាក់ទៅមកខាងវិស័យ ABC បានរឿងយើងរងចាំទទួលណាហើយសម្រាប់មកនេះផ្ទាល់តែម្ដងគឺយើងមានការ live យើង live នៅក្នុងpage អាចារ្យ A ណាប្រិមត្តរបស់យើងអញ្ចឹងគឺអាចចូលមើលទាំងអស់គ្នាថ្ងៃនេះអត់មានវត្តមានលោកគ្រូទេបាទមានសាលាសិពៅហើយនិងធីមការងាររបស់យើងមនិតសារ៉ាហើយនិងខាងមេគីអរគុណតាឥឡូវយើងសូមអរគុណដល់ម្ចាស់បឋមកម្មវិធីសិនបាទអរគុណដល់ខាងបាទកុងហ្វឡុងបាទគ្រឿងបរិការទូរស័ព្ទដែលឈិនមកគេមានទាំងភាសាកាស Power Bank នៃឆ្នាំសាក់ដែលមានគុណភាពល្អជាពិសេសលោកអ្នកកុំភ្លេចណាចូល download app របស់កុងហ្វឡុងដើម្បីទទួលបាននូវព័ត៌មានផ្សេងៗទីពីផលិតផលកុងហ្វឡុងលេខទូរស័ព្ទ0167770075នៅផ្សាយទៅដល់កូ From Bay ជាជំរឿនដ៏ល្អតែមួយគត់សម្រាប់កូនរបស់លោកអ្នកជាពិសេស From Bay គឺមានកម្មវិធីជាច្រើនណាស់សម្រាប់លោកអ្នកដែលគាត់តេញហើយគឺយើងមានកម្មវិធីដូរដើម្បីទទួលបាននៅទៅដល់កូ From Bay ក៏ដូចជាការថែមជូនពិសេសផងដែរលេខទូរស័ព្ទរបស់ From Bay 0128097721ផ្សាយទៅដល់កូ From Bay ជាជំរឿនល្អបំផុតសម្រាប់កូនរបស់លោកអ្នកបាទនៅតទៀតអរគុណជាបន្តទៅកាន់នៃលោកមហា9កុំភ្លេចដល់លោកមហា9អាចបង់រំលងបាន 20% 40% ឬមួយក៏បង់រំលងសិត 100% ស្រាប់ប៉ុន្តែមានបន្ថែមលោកអ្នកអាចតាក់ទងទៅកាន់នៃលោកមហា9 0819999999 Storm ជាប្រភេទតាមលិបតែដែលល្អចំណោមចូលមកពីខាងប្រទេសជប៉ុនតែមានបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុននាំចូលមកដែលអ្នកគាត់ជំនាញមកពីខាងប្រទេសកម្ពុជានឹងគឺចំនួន20ឆ្នាំមកហើយសាកសួរប៉ុន្តែមានបន្ថែមទៅកាន់ Storm 092 8283នៅអង្គជាបន្តទៅកាន់ Medphone សពបដោលុយបដោលុយបានកាន់តែច្រើនជាងមុនឥឡូវនេះលុយ1ដុល្លារបដោបានរហូតដល់150ដុល្លារដែលស្មើនឹង3000នាទីឬទៅនឹងអ៊ីនធឺណិតស្មើនឹង6000មេហ្គាបៃតដើម្បីបដោសំចិត្តផ្កាយ6236ផ្កាយ100ត្រង់ជ្រុងប៉ុន្តែមានបន្ថែមតាក់ទងទៅកាន់ Medphone 1777 Medphone កាន់តែចិត្តស្និទ្ធនៅអង្គជាបន្តទៅកាន់ចាំតែបច្ចរិយចាំតែបច្ចរិយសម្រាប់លោកអ្នកដែលគាត់ចង់ដឹងព័ត៌មានបន្ថែមចង់ check ចង់ត្រួតពិនិត្យចង់សួរសុខភាពពិភាក្សាដែលផ្ទាល់ហ្នឹងគឺអាចទៅកັບព្យាបាលនិងពិគ្រោះពិភាក្សាដែលផ្ទាល់ជាមួយនឹងខាងវិជ្ជាជីវៈដែលគាត់មានជំនាញការច្បាស់លាស់មកពីខាងវៀតណាមតែម្ដងអញ្ចឹងសារសួរព័ត៌មានបន្ថែមដល់កម្មវិធីបច្ចរិយភ្នំពេញ071 856 7777 071 856 7777ទីតាំងនៅខាងផ្លូវជាតិ1នៅខាងភូមិតងើសកាត់នេះរកខណ្ឌច្បងប៉ារិទ្ធនីភ្នំពេញចា៎បាទអរគុណឥឡូវនេះសូមភ្ជាប់មកបន្តិចទៀតហ្មងព្រមិត្តរបស់យើងព្រមិញឯសាក៏មានព្រមិត្តរបស់យើងគឺចូលរួមចឿននេះគ្នាណាអស់តែសិវិលហ្វុនទ័របាទនេះឃើញម្សិលមិញគឺមានបារោះម្នាក់ដែលបានគូសរូបព្រះសម្ដេចព្រះរៀមរដំផាទេវីនឹងរូបប្រជាជាលក្ខតែពេលដែលគាត់គូសម្សិលមិញហ្នឹងគឺស្អាតមែនទេដូចគូសតាម iPad ទេសិវិលចា៎បាទតាម iPad Pro នេះបងថាដាក់បន្តិចទៅដែលឃើញគាត់បានគូមសមិញតែក៏ពិតនិយាយមែនតើក្នុងបណ្ដាសង្គម Facebook បើសម្រាប់អារម្មណ៍សូឡាផ្ទាល់ក
ក៏រំភើបដែរឃើញមានអ្នកដូឆេង cover ច្រើនណាហ្នឹងហើយដូ profile ហ្នឹងហើយអ្នកដូ profile profile ហ្នឹងឆេង cover ដាក់រូបប្រជាជនរបស់សម្ដេចព្រះរាមនរោត្តមបុប្ផា TV ដាក់ច្រើនមែនតើដាក់ចូលកាន់តុកអីអីអញ្ចឹងគឺមានការជុំស្រស់ស្អាតបងនិយាយឲ្យចាំទៅបូសាលាភូមិមិនវិចិត្រសិល្បៈចា៎នៅណាក៏ស្គាល់ហើយនឹងគោរពហើយផ្ដោតតម្លៃដល់ព្រះអង្គដែរចាមែនតើណាតែចង់ឃើញថាអញ្ចឹងសាលាបើតាមយើងអានជាប្រវត្តិរបស់សម្ដេចមកទោះបីគាត់មានវ័យរៀងច្រើនវស្សាក៏ប៉ុន្តែត្រង់ឈប់សម្ដែងប៉ុន្មានតែត្រង់នៅបន្តការបង្រៀនឥឡូវមើលវីដេអូរបស់ត្រង់ត្រូវហ៎ចាបន្តការបង្រៀនមករហូតនៅក្នុងសាលាវិចិត្រសិល្បៈនឹងឯងចាតែបានឈប់អត់ដែរបានសម្រាកទេប្រិមិត្តរបស់យើងគឺព្រះអង្គប្រឹងមែនតើបានឆ្លាញ់ពីមិនដូចតែសិពើញ៉ៃហ្នឹងមកតែយើងមានអារម្មណ៍អញ្ចឹងតែម្នាក់ឯងតែមានអារម្មណ៍គ្រប់គ្នាមានអារម្មណ៍អញ្ចឹងមែនតាប្រិមិត្តរបស់យើងមានអារម្មណ៍ថាខ្លាចបាច់ខ្លាចបាត់បកូលចាមានអារម្មណ៍អញ្ចឹងពោះខ្លាចមានអ្នកចំនួនឬក៏មានអ្នកចិត្តស្រឡាញ់ដូចព្រះអង្គអញ្ចឹងហ្នឹងឯងអញ្ចឹងគឺអរគុណណាសម្រាប់ការចូលរួមការកាត់ការកាត់មរណៈទុកដូចជាការចូលរួមនៃការសោកស្ដាយទាំងអស់គ្នាពលនេះគឺជាធនធានមួយដល់កម្រដែលកម្រដែលនឹងមានណាបាទអរគុណតោះមកឥឡូវយើងសូមព័ត៌មានបន្តទៀតមកណាបាទចានោះសាលាគាត់សូមរូបអីគេបាទនេះរូបនេះស្អាតមែនទេគាត់គូតាម iPad Pro ណាឃើញម្នាក់ប្រុសមិនសមមិញអើបងប្រុសតែគាត់គូនេះបងប្រុសឲ្យឃើញក្មេងដែរបាទតែគាត់គូនោះដូចមែនទែនគូកាត្រង់នៅមានបញ្ជន20ប្រភាសាអូយព្រះអង្គនិយាយមែនទែនបបភ័ក្រតម្រងមុខខ្មែរមកនារីខ្មែរចំឲ្យស្អាតទៅសិពើចាស្អាតមែនទេឥឡូវសិពើមើលមើលបបភ័ក្ររបស់ព្រះអង្គយូរឥឡូវយើងសួរថាសង្កថារើតួឯកណាជំរុះតម្រងព្រះអង្គបានតែនិយាយមែនបើតួឯករបាំរបាំទេពទេពអប្សរាព្រះរាជទ្រព្យសុំទោសតួឯករបាំព្រះរាជទ្រព្យនិយាយថានេះបានតម្រងមុខតួឯកពិតប្រាកដមែនទេអញ្ចឹងបាននិយាយថាកាំងពីចំនួនដែរមានរូបប្រជាជនលើក្រោមសភៅតើយើងទៅទិញទៅថាមានរូបប្រជាជនរបស់ព្រះអង្គបានយើងយើបើអត់មានជើងយើពួកយើងចាំថាក្នុងមានភិកច្រើនមានរូប3នាក់ដឹងទៅរូបព្រះអង្គនៅមុខគេតែមកមានអមសងខាង2នាក់យើងចំណាំមើលព្រមមានចាំបានទេដាក់លាយជាមួយអង្គវត្តអីដាក់សភើអីស្រុនងួន160តំពអីហ៎នឹងឲ្យឆៃហាក់អីគឺព្រមមិនចាំបានហីរូបប្រជាជនរបស់ព្រះអង្គដែលយើងអ្នកណាក៏ស្គាល់គ្រប់គ្នាហើយស្អាតហើយយើងចង់ឃើញផ្ទាល់ចង់ដឹងពីជីវប្រវត្តិអីផ្សេងៗណាបាទនឹងឯងអញ្ចឹងថ្ងៃនេះគឺជាថ្ងៃដែលយើងសោកសៅក៏ដូចជាសោកសង្រេងហើយនឹងការចូលរួមកាន់មរណៈទុកសម្រាប់ព្រះអង្គដែលបានចូលទីបង្គត់បាទនឹងឯងគឺនៅពេលថ្មីថ្មីនឹងឯងជាដំណឹងមរណៈទុកមួយដែលធ្វើឲ្យវិជាប្រដ្ឋរបស់យើងនឹងគឺម្នាក់ស្លុតចិត្តគ្រប់គ្នាតែម្ដងណាបាទអរគុណតោះនឹងឯងបញ្ចប់ប៉ុណ្ណឹងណាមកឥឡូវយើងសុំព័ត៌មានមួយទៀតទេសុំព័ត៌មានឥឡូវនេះគេសុំព័ត៌មានមួយទៀតទៅនៅខាងផ្លូវថ្នល់វិញណាថាដែលបានផេកគេបានចុះផ្សាយថាភ្នំពេញមានផ្លូវថ្មើរជើងសម្រាប់អ្នកជិះកង់អ្នកដើរដែរចា៎នឹងឯងគឺគេរៀបចំនឹងដែលផ្លូវដែលត្រូវជាកម្រងតែគេថានៅពេលអនាគតទេចានៅពេលអនាគតតែគេមានកម្រងអីតែគេចង់រៀបចំនឹងលើវិថីម៉ៅសេងតុងអូចាលើម៉ៅសេងតុងផ្លូវសានកោចាមានរូបគេមានកម្រងមានអីហ៎មានជុំគេមកចាហ្នឹងហើយចាផ្លូវថ្មើរជើងក៏ដូចជាផ្លូវសម្រាប់ម៉ូតូគេចាញ់សម្រាប់កង់ចាហ្នឹងហើយនឹងតែផ្លូវនឹងចង្អៀតចង្អីនឹងមកថ្មើរជើងក៏លោកថាយើងអាចធ្វើស្ពានអាកាសអូនេះមែននេះតែមិនសម្រាប់កង់ខ្ញុំចង់មានបើផ្លូវមានកង់ក៏សូឡាសុខចិត្តជិះកង់ដែរណាចាបាទជិះកង់ឲ្យបានហាត់ប្រាណដើម្បីបានសុខភាពយើងមិនដឹងថាគេប្រិចផ្លូវនឹងបន្ថែមហ៎បាទកម្រងស្អាតនេះចាកម្រងស្អាតតែនេះយើងមើលហើយអាខាងគៀនដែរគេកាឡាគៀនហ្នឹងចាគេរៀបសាឡើងវិញហើយជឿថាគាត់ជិះលើដែរតែបើដាក់រុកចុះឲ្យបងជិះលើទៀតចង់ថាចាប់សាលាមើលស្ពានជ្រោយច្បារមើលបាទគេដាក់រូបកង់3រូបម៉ូតូគេដាក់សិតដាច់ឡាយពីគ្នាបើសិនជាផ្លូវគេធ្វើនៅម្ដុំម្ដុំអីម្ដុំអីសាលាសេរីភាពមិនសួរគេដាក់លក់អគុយបាទអូដាក់លក់អគុយទៀតណាមកចឹងស៊ីបើ
ព្រោះសាលាសេរីភាពបើសិនជាជាអសួរបួលទេចាគាត់អាចប៉ះលៃលក់អគុយចាបើមិនចឹងកង្ហាគាត់ដាក់នៅលើជើងយើងគាត់យកបដោតនឹងច្រមុះយើងអីទៀតចាវាមានចឹងដែរហ្នឹងហើយគាត់ស្មាតែច្រមុះយើងដូចភ្លើងរុនដូចបាទរុនដូចភ្លើងចឹងមកកម្រងនឹងពេលណាដែរមកគេនេះពេលអនាគតនេះពេលអនាគតតែគេព្រោះណាផ្លូវនឹងដែរគេកាត់ទុកគឺផ្លូវនឹងតែខាងផ្លូវវិថីម៉ាស៊ីនតុងបាទវិថីម៉ាស៊ីនតុងណោះបាទថ្ងៃប្រិមិត្តរបស់យើងនេះតែគម្រោងផ្លូវមកទៅស្អាតមកទៅអីប៉ុន្តែផ្លូវនឹងពេញសូឡាជឿថាបើធ្វើធ្វើបានព្រោះឥឡូវបងខ្ញុំឃើញផ្លូវបានតាខ្លាំងតែមិនធ្វើផ្លូវទៅវត្តភ្នំហ្មងអានេះស្អាតទេណាស្អាតចុះគេមាននេះបោះរងថ្ងៃតាសូឡាវត្តភ្នំស្អាតមែនតើហ្មងឥឡូវខ្ញុំទៅសាមែនតើផ្លូវវត្តភ្នំមួយហើយនឹងផ្លូវមួយទៀតតាមមាត់ទន្លេចាក៏ស្អាតដែរឥឡូវឃើញថាមុខចាថាបើសិនជាផ្លូវទាំងអស់ហ្នឹងធ្វើនៅក្រុងមាត់អីតែក៏ធ្វើនៅពោធិ៍សែនជ័យនៅកបោលអីបាទរួចទេចាគោឆ្លងតិចមកស្ពាននៅចំពោះវ៉ាន់គោឆ្លងតាបាទហ្នឹងគេធ្វើឲ្យលើផ្លូវនេះគេថាដោតផ្លូវស្ងាត់ផ្លូវស្ងាត់ម៉ូតូអីផ្លូវស្ងាត់អ្នកដែលគាត់ដើរអញ្ចឹងណាចាគេដាក់លក់អីវ៉ាន់ឲ្យម៉ូតូឡានឲ្យតែចតពេញហ្នឹងហ្នឹងហើយហើយជួនកាលពេលយើងដើរគាត់មើលមុខយើងទៅថ្មាយហ្នឹងគេថាយើងប្លែកអីចឹងហើយស្ពានហ្នឹងគឺធ្វើចោលគ្មានអ្នកដើរទេហើយអស់លុយលើមកកោបមែនតិចណាស់តែបន្ទោសមកពីរដ្ឋយើងដើរខ្លួនឯងទេចាមែនបន្ទោសរដ្ឋឯណាបន្ទោសខាងណាតាមតាមទៅរដ្ឋហ្នឹងឯងនិយាយទៅវារួមសំគ្នាដែរចាពេលខ្លះយើងធ្វើរូបចេញមក 3D ដល់ពេលវាចេញមកមែនតើវា 4D វាអាចច្បាស់ពេកអីចឹងណាតែយើងចាំមើលសិនយើងជឿថាយើងទុកចិត្តលើគាត់ណាសិពើមនិតពួកពេលខ្លះមែនយើងក៏កុំតតថាអីគាត់ទៅមើលថារឿងសង់រោងការតែលើផ្លូវគាត់ឲ្យមានមើលឃើញទេតែនៅតែមានចាហ្នឹងហើយតែយើងនិយាយថ្ងៃមុនហ្នឹងមិនមែនទឹកដីពោធិ៍សែនជ័យទេសាលាគេចុះពីណាទេទឹកដីកបោលទេអូទឹកដីកបោលបងពោធិ៍សែនជ័យគាត់ចុះ check មើលគាត់ប្រាប់ថាអត់នៅទឹកដីបងអូនៅទឹកដីកបោលបាទចាំបានលោកហានមនិតគាត់បកស្រាយមកលឿនមែនទទួលបានឲ្យបងប្អូនបាទទទួលបានឲ្យបងប្អូនបានបន្ទុកគាត់ញ៉ាំមកទៀតគាត់ប្រាប់ថាមិនមែនទឹកដីគាត់ទេគាត់ធូរទ្រូងមកបន្តិចណាបាទស្អីពោធិ៍សែនជ័យកុំអីពោធិ៍សែនជ័យអីចឹងណាតាំងកាលមិនតន់កាត់គាត់តើចាបាទតែឡើយកាន់ហើយតែដល់ជឿចឹងថ្មីកបោលជឿចឹងលោកពូខាងអភិបាលខណ្ឌពោធិ៍សែនជ័យគាត់ចាប់ដើមធូរទ្រូងជាងមុនគាត់ថាចេះលឺស្អីមិនស្រួលមែនអញទេកបោលគាត់ចាប់ដើមធូរទ្រូងជាងមុនណាបាទអរគុណតែសុំនិយាយទីសិនរឿងពោធិ៍សែនជ័យនេះខ្ញុំឆ្ងល់ម្នាក់ពេលដែលចេញមកចង់ថាពេលចេញមក 3D មែនទេចាពេលធ្វើហើយចេញមកមកដូចមនិតនិយាយចឹងវាចូល 4D 5D វាច្បាស់ជ្រុលវាលក្ខណៈសន្តិដ្ឋស្រូបមកក្នុងភ្នែកគាត់ហ្មងណាហើយគេនិយាយថាសន្តិដ្ឋស្រូបហើយវាសកេសកាចាហើយគេនិយាយថាផ្លូវហ្នឹងគេធ្វើហើយហាត់អីចាំបាច់ធ្វើអាពាក់កដាហើយអាប្រជាពលរដ្ឋចុះទៅមិនម៉ូតូឡានបុកចាអាផ្លូវដែលគេដាក់ហ្នឹងគឺឲ្យប្រជាពលរដ្ឋដើរមិនមែនផ្លូវសម្រាប់ឡានសម្រាប់តែឡានគាត់ទៅជីតាគម្រោងគេត្រូវហីតាផ្លូវហ្នឹងក៏ប៉ាត់គម្រោងគេត្រូវនេះបើមានរូបភាពបង្ហាញដាក់បន្តិចយត់ប៉ុន្តែហើយផ្លូវហ្នឹងមួយទៀតទៅសុទ្ធតែសម្រាមក៏ក្រិចណាស់ខ្ញុំចេះសាបើប្រឡំឡើងមកជីទេហ្នឹងក៏ប៉ាត់ផ្លូវហ្នឹងក៏ប៉ាត់យើងបន្តរត់អត់ត្រូវទេផ្លូវគម្រោងគេត្រូវឈ្មោះស្ពានអាកាសអីស្ពានអាកាសស្ពូវ៉ាន់ហ្នឹងមានឆ្លងភ្លៀនមានស្ពានអាកាសហ្នឹងក៏ប៉ាត់គេធ្វើត្រូវប៉ុន្តែដោយសារប្រជាពលរដ្ឋរបស់យើងគឺគាត់អ្នកនេះខ្លួនឯងទេផ្លូវហ្នឹងគឺគេឲ្យឡានចូលទេចាអាផ្លូវឡានផ្លូវម៉ូតូផ្លូវកង់ដែលជីហ្នឹងគឺអាផ្លូវកដាធំហ្នឹងឯងហ្នឹងហើយទៅផ្លូវមកហើយមានស្ពាននឹងស្ពានទៀតកន្លែងហ្នឹងចាហើយចាផ្លូវទៀតហ្នឹងគឺសម្រាប់ឲ្យប្រជាពលរដ្ឋដែលគាត់ចូលពីស្ពាននឹងគឺគាត់ដើរតែមិនមែនប្រជាពលរដ្ឋដើរទៅគឺឡានម៉ូតូទៅជីនៅក្នុងហ្នឹងហើយអ្នកលក់ហ្នឹងគឺគាត់លក់នៅនឹងទៀតហ្មងចាចុះវាចាពេលដែលខ្ញុំជីទៅផ្លូវហ្នឹងដំបូងខ្ញុំមានអារម្មណ៍ថាអត់យល់ចាព្រោះវារបាំងពោះទ្រូងផ្លូវបើស្របទៅវាដូច4នេះវាពីតាំងចិត្តនេះកាកម្រងគេចាញ់មកភ្លាមនេះកម្រងគេឡើងស្អាតមែនទែននឹងថាដាក់ទៅនេះកាកម្រងគេភ្លាមណាតែជាមួយដល់ពេលហើយតែក៏ពិតដោយសារប្រជាពលរដ្ឋរបស់យើងគឺដែរទេដែលគាត់អ៊ីវ៉ាន់អីអញ្ញែអញ្ញៃចឹងនិយាយថាអត់ជួយសម្អាតទេបើពេលនេះបន្ទោសតាគេស្ពានដើរដើរទេគាត់សឹកតែឆ្លងអាសួនហ្នឹងណាសាហាវណាគាត់សឹកតែផ្លូវគេអញ្ចឹងចង់និយាយថាអាកន្លែងនោះគឺគេមានត្រូវឲ្យឡានបើកឯណានេះឥឡូវបើយើងមើលតាមគម្រោងគេមែនតែនត្រូវអត់អាខាងនោះគឺអត់មានត្រូវឲ្យបើកទេប៉ុន្តែគាត់ថាដីសានៅកន្លែងនោះបើតាមជាក់ស្ដែងកន្លែងគុលស្ពានដែលគេដាក់ដីក្រហមក្រហមនៅក្នុងគម្រូកន្លែងហ្នឹងវាផ្លូវបេតុងហើយដូចជាមានរបាំងទ្រុងផ្លូវមួយទៀតចា
បាទអញ្ចឹងបានថាអ្នកអត់ស្គាល់ភូមិសាស្ត្រហ្នឹងជិះទៅអត់ស្អប់ពេលដែលយើងជិះយើងភាំងហើយយើងអត់ដឹងថាកន្លែងណាសម្រាប់អ្នកដើរមែនតើហើយហេតុអីបានផ្លូវហ្នឹងរបាំងពោះទ្រូងផ្លូវឡើងពី2តង់បាទចាអញ្ចឹងអត់ដឹងថារបាំងតង់ទី1ធ្វើអីរបាំងតង់ទី2ធ្វើអីព្រោះទី1ទី2ឃើញសត្វតឡានទាំងអស់អញ្ចឹងឆ្ងល់ទៀតថាអ្នកថ្មើរជើងហ្នឹងគាត់ថ្មើរទៅដោយរបៀបណាចាំបើសង្ខាងគាត់សត្វផ្លូវឡានដែរចាចាតែហ្នឹងក៏ចូលរួមខុសជាមួយនឹងខ្ញុំអាញាធរដែលគាត់នៅម្ដុំនឹងដែរបើគាត់ចុះដាក់រត់ទៅតាមមកទៅព្រោះបើសិនជាគាត់ធ្វើឲ្យមមទៅហ្នឹងហើយបើគាត់ធ្វើក៏គាត់អក្រក់មិនធ្វើក៏គាត់អក្រក់អញ្ចឹងធ្វើហ្មងតែដើម្បីស្អាតថ្ងៃក្រោយគេគួរទៅយល់ទេហ្នឹងហើយបើគាត់នៅតែអេហេអេមហេអេមហេអ៊ីមហេអ៊ីមហេអញ្ចឹងអេមហេអេមហេហ្នឹងហើយឥឡូវបងមានវីដេអូអាចាក់ស្ដែងឥឡូវហ្នឹងពូឃើញតែស្ពានហ្នឹងគេរិះគន់ច្រើនគេគាត់ថាជាច្រើនឥឡូវគេលេងឆ្លងហ្នឹងទីមួយរិះសាដាក់ងឹតពេកថាមានចោលផ្លោនៅហ្នឹងទៀតឥឡូវគេនិយាយអត់ធ្លាប់មានអ្នកផុសក្នុង Facebook ហើយក៏មានអ្នកចូលរួមដែរថាថាពេលយប់អត់ហ៊ានដើរនឹងដោយសារថាផ្ទាំងប៉ាណូធំធំនឹងវាបាំងលើនឹងអញ្ចឹងពួកអនាចារតែធ្វើអីទៅនឹងក៏យើងមិនអត់ឃើញដែរអញ្ចឹងទោះឮថាក្មេងសាសនាធ្លាប់នឹងគេវាយយកលុយនៅម្ដុំនឹងដែរនៅកន្លែងស្ពាននឹងអញ្ចឹងណាអញ្ចឹងជាហេតុមួយធ្វើឲ្យគាត់លែងហ៊ានដើរលើនឹងដែរទេសុកសុកខ្មែរយើងណានៅពេលដែលស្ពានប្រកាសមកភ្លាមភ្លាមសេរីស្ពានអាកាសគាត់តន់សម្របឯហ្នឹងហើយគាត់តន់សម្របឯហើយគាត់ក៏ចែកវាធ្លាប់មានព័ត៌មានគាត់នៅផ្លាត់នៅស្ពានអាកាសដែរហ្នឹងហើយសេរីគៀម៉ូតូយើងអញ្ចឹងតែអាស្ពានក្រុមដីនេះគេខំធ្វើឲ្យហើយវាមានលេខទឹកផងទី1ទី2នេះវាមានចូលទៅផ្លាន់នៅក្នុងនោះទេចាចាំបាច់ចាំបាច់ថាតើស្ពានអាកាសអីសិពៅសាឡាចាអាហារដូចដូចសិពៅញ៉ៃអញ្ចឹងស្រុកខ្មែរបើយើងពេលច្រើនប្រជាប្រដ្ឋគាត់អត់ចូលចិត្តសម្របទេទោះបីដឹងថាហ្នឹងគេដាក់មកវាត្រូវក៏ដោយតែសំខាន់អត់ទេខុសទម្លាប់ខ្ញុំត្រូវតតវ៉ាសិនដោយផ្លូវ271អង្ការមុនមានរបាំងពោះត្រង់ផ្លូវមកពីណាលោកអើយស្រាប់តែមានថ្ងៃណាក៏ ABC ទទួលរឿងពំមាននឹងដាក់ដោយសារតែគាត់ឆ្លងចូលទីហាត់គាត់កើតគាត់អត់អាចជិះហួសទៅមុខបន្តិចហើយគាត់បត់ត្រឡប់ក្រោយឬក៏មិនចេះដាច់ខាតផ្លូវកន្លែងនឹងមានខ្ញុំត្រូវតែចោះតាមផ្លូវនឹងបាទប្រច្រាស់គាត់ប្រច្រាស់ដែរចា៎រូបភាពលើកម៉ូតូកូនទាកន្លងហ្នឹងហើយលើកកន្លងទៀតចា៎បាទអរគុណច្រើនណាប្រិមិត្តរបស់យើងអញ្ចឹងនេះគឺយើងលើកពំមាននឹងដបងនឹងគឺយើងថានៅខាងផ្លូវរដាំទេណាផ្លូវរដាំតែផ្លូវមកសិតុងសំតុងសំតុងថាគេនឹងរៀបចំមានផ្លូវសម្រាប់ជិះកង់ហើយផ្លូវសម្រាប់ថ្មើរជើងឲ្យមានរបៀបរៀបរយជាងមុនហើយគឺយើងទាញទៅពោសានចេញទៅពួកយើងចង់ទីឲ្យប្រិមិត្តស្ដាប់បាននឹងថាគ្រប់យ៉ាងមិនមែនចាំតែរត់គួយតែខុសឯណាតោះតែយើងចូលរួមសម្របដូចគ្នាទៅដូចនេះទៅតោះតែយើងចូលរួមផង50 50បើខាងរត់ក៏ព្យាយាមព្រឹងតឯងហើយគាត់ព្យាយាមហត់ដៃឲ្យយើងកាន់តោមកយកផងឥឡូវសួរថាអញ្ចឹងបើសិនជាយើងអត់ចូលរួមយើងធ្វើមិនអាចឥឡូវសួរថាអ្នកដែលគាត់មើលការខុសត្រូវឬក៏អ្នកដែលគាត់ធ្វើការរត់នឹងប្រមាណអ្នកឲ្យមកប្រៀបធៀបជាមួយនឹងប្រជាប្រដ្ឋប្រមាណអ្នកអញ្ចឹងយើងយកចាយទៅអាចប្រជាប្រដ្ឋរបស់យើងរាប់រយអ្នកស្មើនឹងអាញាធរតែម្នាក់ទេអញ្ចឹងតើតើវារួមចំណាយពីយើងហ្នឹងហើយអរគុណតាលោកសុំសម្រាប់សិននៅក្នុងកម្មវិធីណាចាពីកម្មវិធីសំពេសម្រាប់តើបផ្លែតែលោកអ្នកដែលគាត់ចង់ខំនៅផ្លែតផៃវិសិគ្រប់មុខគ្រប់ផលិតផលទាំងអស់ណាពីព្រលឹមនេះទៅផ្សេងអំពីគ្រឿងបរិក្ខារកងផ្លុងកងផ្លុងឬបរិក្ខារទូរស័ព្ទជិនមកគេលេខទូរស័ព្ទ0167777075ហើយគេក៏ត្រូវការច្របល់កលផ្នែកកាន់ស្តុកជាច្រើនអ្នកផងដែរនឹងដីលោមហាព្រំបុនកំណុកដីលោដែលស្ថិតនៅតំបន់រហូតដល់ផ្ទៃដី80ហិកតាណាអញ្ចឹងសម្រាប់លោកអ្នកដែលគាត់ចង់ទិញដីហើយគឺដឹងតែចំណេញនោះគឺកុំភ្លេចដីលោមហាព្រំបុនពួកអ្នកដែលគាត់ទិញគម្រោងមុនៗដែល ABC របស់យើងផ្សាយប្រិមិត្តឥឡូវនេះគឺថាគ្រប់តាក់គ្រប់គ្នាតែម្ដងណាគឺសិតតែចំណេញទាំងអស់ពួកតំបន់ដីលោមហាព្រំបុនគេតំបន់ដែលគេធ្វើហើយគឺគេអភិវឌ្ឍមិនតែគេខំដើម្បីថាលួចអស់អស់មកគម្រោងគេហើយចាប់ចាប់មិនចឹងទេណាគឺដើម្បីឲ្យបងប្អូនរបស់យើងគឺចំណេញទាំងអស់គ្នាប្រម៉ូសិនពិសេសអ្នកដែលគាត់បង់មុន 20% ឬ 40% ដូចជាបង់តែ100ដុល្លារក្នុងមួយខែទេនិយាយទៅតម្លៃប៉ុណ្ណឹងគួរសមមែនតើណាគេមានកិច្ចការប្រាក់ទេបើអ្នកដែលគាត់ទិញដីនៅតំបន់រមណីយដ្ឋានគេថែមជូនទូតកោហើយនឹងទូរទស្សន៍41អីមួយគ្រឿងលេខទូរស័ព្ទគឺ099អូសំទោសបាទ0709799 0709799ចា៎ហ្នឹងគេថែមនោះមិនមែនថែមទូតកោផងទូទួផងណាតែចង់ឯងថាទូតកោក៏បានទូទួបើយកទូតកោ
អត់ទូរទស្សន៍បើយើទូរទស្សន៍អត់ទូតកណាចឹងហីហើយបើអត់យើទាំងពីរក៏បានទិញកន្លែងផ្សេងទិញអានឹងទិញដីផ្សេងទិញដីចិត្តរំលីឋានបាទអរគុណច្រើនដែលយើងសូមអរគុណជាបន្តទៅកាន់ Storm Storm ជាចម្រិតដែលល្អនឹងឆ្លាតវៃសម្រាប់កែឋានរបស់លោកអ្នក Storm ត្រូវបាននាំចូលដោយអ្នកដែលគាត់មានជំនាញមានបទពិសោធន៍មានបច្ចេកវិទ្យាអឺច្បាស់លាស់តែម្ដងមកពីខាងប្រទេសកម្ពុជារបស់យើងនឹងចូលជា20ឆ្នាំមកហើយ Storm ត្រូវបានឆ្លងកាត់ការត្រួតពិនិត្យយ៉ាងច្បាស់លាស់ចេញពីឡាបូយ៉ាងខាងត្រឹមត្រូវពីខាងប្រទេសថៃសាស្ត្រសុខប្រមាណបន្ថែមទៅកាន់ Storm សង្កែពី800283បាទអរគុណតោះនៅតទៀតអរគុណតោះទៅកាន់ដាល់កាហ្វេចាដាល់កាហ្វេចឹងកាហ្វេចាដាល់កាហ្វេគឺជាកាហ្វេដែលជាប់ចំណាត់ថ្នាក់និងមានគុណភាពខ្ពស់ព្រោះត្រូវបានដាំដុះនៅក្នុងតំបន់ខ្ពង់រាបបូឡាវិនចាភាគខាងត្បូងនៃប្រទេសឡាវចាជាតំបន់ដីមានជីវជាតិល្អបំផុតមានអាកាសធាតុត្រជាក់និងមានភ្លៀងធ្លាក់ទៀងទាត់ដែលណ້ອຍផលបំផុតសម្រាប់ការដាំដុះកាហ្វេសម្រាប់លោកអ្នកដែលក៏ចង់តាក់ទងសាក់សួរព័ត៌មានបន្ថែមចាទៅកាន់ដាល់កាហ្វេចា0925045045 0975454545ដាល់កាហ្វេជាជម្រើសកាហ្វេកញ្ចប់ល្អបំផុតសម្រាប់លោកអ្នកណាក៏ជាបន្តទៅកាន់បរិហេតិចចាអសុំទោសទៅពិសាហេតិចទៅពិសាហេតិចត្រូវការជ្រើសរើសបុគ្គលិកផេប្រុសជាច្រើនអ្នកដែលមានទុននីតិដូចជាខាងក្រោមចាដូចជាជំនួយការទីផ្សារតកងឡានភ្នាក់ងារលក់និងជាជួសជុលរថយន្តស្រាប់ព័ត៌មានបន្ថែមលោកអ្នកតាក់ទងទៅកាន់ទៅពិសាហេតិច0 7 28 0 5 0 7 28 0 5 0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  ណ៎អរគុណបន្តទៅកាន់មកជាឡាបាទមកជាឡាគឺថាប្រធមខ្ញុំជួបខាងប្រទេសថៃស្រាប់នៃរកមានបញ្ហាមកថ្មីអាសាស្រីថ្មីថ្មីឈាមតាមចាញ់ថ្មីរាក់ស៊ីថ្មីណាបំបត្តិខិតមត់និងធ្វើឲ្យថ្មីសតាមបែបធម្មជាតិបាទវិធីប្រើគឺយើងប្រើម្ដងតែប៉ុនក្របពោតតែប៉ុណ្ណោះចែកលោកអ្នកអាចតើងលេខទូរស័ព្ទទៅកាន់មកជាឡាគឺ0បាទ70បាទ85 50 80ហ៎បាទ0 70 85 50 80ណាហើយឬក៏លោកអ្នករើទិញនៅក្រុមបណ្ដាទីផ្សារទាំងអស់ទូទាំងប្រទេសបាទអរគុណតោះនៅបន្តទៀតបាទតើតាសុំព័ត៌មានហ្មងព័ត៌មានចាថ្ងៃព័ត៌មានហ្នឹងគឺឃើញបងប្អូននៅក្នុងបណ្ដាញសង្គមរបស់យើងគាត់នាំគ្នាแชร์ច្រើនណោះចាហើយមនិតក៏បានឃើញព័ត៌មានហ្នឹងដែលគេដាក់ចំណងជើងថាឆ្លើយគ្មានភ័យអីបន្តិចបាទចាមកស្ដាប់សំដីលោកចៅបន្តិចមើលធ្លាប់ឆក់20ដងលើកមុនជាប់ពន្ធនាគារចាអានឹង20ដងហ្នឹងលើកមុនតែសារក្រោយនេះអត់ទាន់ដឹងថាម៉ែនទៀតទេជាប់ពន្ធនាគារត្រឹមតែមួយខែចាញ់មកឆក់ទៀតចាហើយគេចាប់បានណងឯងគេចាប់បានគាត់ពេលដែលឆក់ថ្ងៃចុងក្រោយហ្នឹងគឺតែគាត់មានលួយទលួសកូនគាត់ម្ដងហើយម្ដងទៀតរហូតដល់តែជាទលាប់វិញឆ្លាយយ៉ាងជឿជាក់ហ្មងអត់ដឹងទេប៉ាបាទអឺសាហាវណងឯងពូននេះដូចជាអីហើយនេះអូសាឡាមនុស្សសំបន្ថែមបន្តិចគាត់ធ្លាប់តែឆក់ជនជាតិចិននៅកំពង់សោមឆក់បាន $50,000ម្ដង $50,000តែនេះខ្ញុំនឹកឃើញប្រសាសន៍ដែលថាតែច្បាប់ហ្នឹងគេចេញមកដែលថាអ្នកជាប់អឺអ្នកឆក់ដូចជាធាតកោសិពើមានគាត់យកព័ត៌មានមកនិយាយធ្លាប់ខាងណាចេញមកទេនេះអាដាមខាងណាចេញមកដូចថាតែច្បាប់នឹងចេញនៅអត់ទេហីអត់អត់ទេហីច្បាប់នឹងគេសម្រាប់នៅលពូណេតសវឿនហ្នឹងហីដឹងលពូណេតសវឿនមិនដឹងខាងណាមិនដឹងហីសវណ្ណនេះបាទតែសុំទោសអត់អត់ចាំដល់ពេលចឹងយកអត់អត់និយាយច្បាស់ណាសុំទោសគាត់តែគ្រាន់ថាមានមែនមានព័ត៌មានណាតែគាត់ឆាក់តោះបើគាត់គឺស្មារតីនឹងឃាតករហ្នឹងហើយបើមិនចាំបានទេប៉ុនប៉ោមនុស្សឃាតហ្នឹងហើយប៉ុនប៉ោមនុស្សឃាតចាអូសាឡានេះសុំបន្ថែមបន្តិចមិញដែលសាឡាសួរថាគ្នាគាត់មានម៉ាអ្នកគ្នាគាត់មានទាំងអស់4នាក់ដែលធ្វើសកម្មភាពឆក់ហ្នឹងតើហាប្រហែលជាគាត់រៀងក្លាហានគាត់អត់ភ័យអត់អីចឹងបានចេញទៅហូបគាត់មួយគាត់ធ្វើសកម្មភាពឆក់ទូរស័ព្ទពីជនក្នុងគ្រោះម្នាក់ដែលគាត់ជាកម្មករកម្មការនីនៅខាងចពោះវ័នហើយពេលដែលគេកំពុងជិះ Pass App ចាហើយបានឆក់ iPhone ឆក់អីអីនិយាយទៅគាត់ឆក់គេមកបានច្រើនណាស់តែថាជាប់ទោសនោះវាជាប់លែងជាប់លែងយ៉ាងម៉េចទេបាទជាពិសេសអាជនជាតិចិនធំតែបាន $50,000 ឆក់ម្ដងណាអី
ចែហ្នឹងឯងឆាត់នៅកំពង់សោយសាហាវព្រឹត្តមកយើងមិនលេងសោយទេណានេះព្រឹត្តចាំបានដែរជួយតាក់ទៅមកប្រាទីមើលថាប្រសាសន៍របស់ខាងថ្នាក់ដំណំយើងមួយណាមិនជឿមនិតក៏ចាំបានដែរបងមានចាំបានចាំបានថាយើងអមកថាដល់ថាប៉ុនប៉ុមនុស្សគៀតតែមិនដឹងថាច្បាប់ហ្នឹងធម្មតាច្បាប់មួយតម្រាំតែគេបង្កើតចេញមកក៏មិនស្រួលទេណាគេសិក្សាមានការឯកភាពតែយើងគ្រប់គ្រងសម្រាប់រឿងហ្នឹងព្រោះវាកើតឡើងវាច្រើនពេកហើយមែនមានដែលគ្រូថ្នាក់ដោយសារចោលឆក់ហ្នឹងច្រើនណាស់ដែលយើងចាំបានអ្នកគ្រូឯងរៀនបរិញ្ញាបត្រភាសាចិនណ៎បានមិនឆក់ទៅឲ្យមិនដួលបោកមកក្រោយនឹងស្លាប់ហ្នឹងស្លាប់បាត់នឹងស្លាប់ដោយសារតែរឿងករណីចោលឆក់ឲ្យមានករណីអីផ្សេងផ្សេងតែខ្លះឆក់ឲ្យដួលមកឡានមកពីក្រោយអីចឹងទៅអ្នកខ្លះអត់មានមួកដួលមកបោកមកតែហឹងស្លាប់ហ្មងចឹងទៅសូឡាចាំមិនទាន់ផ្លិចទេកាសូឡាចូលធ្វើដបងបងស្រីហ្នឹងគាត់នៅកម្ពុជាក្រៅតែគាត់ខ្មែរណាចាហើយដូចជាមកទទួលបងប្អូននៅបលៀនជនហាពុចន្ទងយើងនេះមកលេងដូចមិនមែនមកទទួលបងប្អូនដូចមកស្លាប់ហ្មងចោលឆក់ពីលើកង់3ឆក់ធ្លាក់ស្លាប់ហ្មងអូយគាត់ជិះកង់3ទៀតអរេចោលទៅវាឆក់វាទាញឈ្នះដៃហើយកាលហ្នឹងគេមិនចេញមកកង់3មានអានាងមានអីដាំឆែកព្យាយាមឲ្យដាក់អានាងដាក់អីឲ្យចិត្តអញ្ចឹងការពារសតើកាលហ្នឹងកង់3ក៏វាឆក់អីក៏វាឆក់ចឹងគេទៅលេងល្បងចាំយកពីក្រោយផងវាទាញពីគៀនផងបាទគួរថ្នាក់អញ្ចឹងណាហ្នឹងហើយគឺវារហូតហ្មងប្រិមិត្តរបស់យើងអញ្ចឹងបានថាយើងគ្រប់ត្រូវមែនតើហើយចាំមិនដូចសួរឆ្ងល់ទៀតមិនក៏ដោះលែងស្រួលស្រួលមែនដោះប៉លីសសួរវិញថាដោះលែងស្រួលស្រួលមិនឆ្លើយលេងជឿជាក់ដឹងផងឲ្យខ្ញុំបងមកលេងថាចាដល់លុយស៊ីនធូប៊ីស៊ីនទៀតហើយចាញ់ហ្នឹងអស់លុយម៉ានដឹងអងប៉ាចានឹងវាមានដដាដោយលពូឯងក៏ធ្លាប់ចាញ់មករឿងគ្រឿងញៀនអូគាត់ថាគាត់ខំចាប់ទាំងយប់ទាំងថ្ងៃហើយពេលដែលទៅចាប់ករណីគ្រឿងញៀនមានន័យថាយកជីវិតទៅបដូរត្រូវហើយព្រោះអ្នកជួញដូរគ្រឿងញៀនមួយមួយសុទ្ធតែមានអាវុធព្រោះពួកគាត់ក៏លុយដល់ក៏ដែរលោកមុនមិនខាន់ដុនពេញខែមកវឹកចំនួនលពូគួរចម្រើននៅកាន់ហ្នឹងហើយអឺឲ្យថាវិការម៉ាននេះចោឆក់មកលៀនហ្នឹងម៉ានដឹងនេះប៉ូលីសចាប់បានចាតែចាប់បានហើយក៏នឹងមិនមានរូបភាពខាន់ដុនពេញដូចប៉ូលីសហុងកុងហ្នឹងមិនល្បីផ្អើពេញប្រទេសហ៎ជិះដូចតាមចាជិះដូចតាមស្ទាក់ដូចចិនហុងកុងហ្មងណាហើយបើសិនជាចាប់បានគាត់លើកទឹកចិត្តបានមកលៀននឹងមិនដឹងក្នុងខណ្ឌដូនពេញឥឡូវស្ងាត់សូនទៀតហើយស្ងាត់បាត់ឥឡូវស្ងាត់ទៀតហើយក្នុងខណ្ឌដូនពេញលពូគួរចម្រើនគាត់ចាំធ្វើមុនគេយើងចាំបានប្រិមិត្តរបស់យើងណាលពូគួរចម្រើនពេលដែលគាត់ទៅដល់ប្រទេសនោះគាត់អញ្ចឹងដែរដូចជាសមត្ថកិច្ចថ្ងៃមុនចាត់ការរឿងខាងជនជាតិចិនដែលគាត់សម្លាប់ជនជាតិចិនគ្នាឯងយល់ទេបានគាត់បានឡើង10លានណានឹងជិះពី2500ចាំអត់ជាយើងធ្វើការដើម្បីព្រោះតាមហ្នឹងថ្ងៃណាតាមហ្នឹងថ្ងៃក៏បន្តែអាចចាត់ការចេញនេះថាវិការផ្ទាល់គាត់តែម្ដងសាលា10លានរៀលជូនទៅកាន់សមត្ថកិច្ចចាបាទហ្នឹងហើយប្រិមិត្តរបស់យើងណាចឹងយើងឃើញថានេះព័ត៌មានដល់មើលវីដេអូមិនបាច់ស្លុយ BC Sin 2ហ្មងមិនស្លុយតែឆក់កើតបាទតែគាត់ថាមុខអូននេះមិនស្រួលវាមិនជក់ថ្នាំទេព្រោះវាមុខនៅស្អាតនៅមមវាអត់ស្លក់អត់ស្លេកអីតែអាស្លុយមកទាំងហ្មងស្លុយមកទាំងហឹងនេះតែឥឡូវ Sin 2 BC Sin គេលែងទេហ្នឹងហើយព័ត៌មានដូចចឹងនេះ Sin 2 BC Sin គេមានតែចាប់ឃុំណាគ្រាន់តែហៅតែអប់រំតាឥឡូវលែងគ្នាណាប្រហែលជាលែងមកគេហៅតែអប់រំនឹងមានតន់ធ្វើអីបានបាត់ចម្រៀងគ្នាទៀត Sin 2 BC Sin ស្គាល់ដែរមែនចាបាទហ្នឹងហើយឥឡូវចេញស៊ីន2 BC3 មកទៀតហ្នឹងណាបាទស៊ីន3 BT3 បាទហ្នឹងហើយលេខ20ដងហើយឡើងជឿជាក់ណាបាទនេះសួរថាអីគេអឺចេញមកនេះយ៉ាងម៉េចមិនដឹងផងសួរឲ្យខ្ញុំហ្នឹងចាបាទឲ្យនឹងប្រតិមានមួយថាភាពកោនហ្នឹងហែងមេធាវីអេមេធាវីចាក់ក្រមចាក់ក្រមឲ្យចាក់ក្រមចាចាចឹងនិយាយរឿងចាក់ក្រមរឿងតឡាការដូចនិយាយរឿងគ្រឿងញៀនណាដល់ថ្នាក់កាខ្ញុំភ្លេចថាគាត់ឈ្មោះអីបាត់ហើយតែគាត់ដឹងតែគាត់ខាងប្រឆាំងគ្រឿងញៀនឲ្យគាត់មេធំហ្មងបាទគាត់ថាគាត់ពេលដែលគាត់ចោះទៅចាប់ហ្នឹងគាត់ប្រថុយប្រឋាននឹងជីវិតហើយពេលដែលទៅចាប់មិនបានប្រមាណហ្នឹងចាក់ក្រមឯមេធាវីចេះតែលែងមករហូតចាធ្លាប់មានព័ត៌មានហ្នឹងខ្ញុំចាំបានហើយងាហ្នឹងដល់ពេលគេចាញ់ព័ត៌មានហើយយើងតែតែគាត់គាត់ទៅចាប់នៅណាបាន2គីឡូទៀតគាត់ថាពូកំពុងធ្វើការអីបែបអញ្ចឹងហើយ IVC យើងក៏ធ្វើពាក់ព័ន្ធករណីហ្នឹងដែរចាហាក់ពេលដែលគាត់ខំចាប់ស្រាប់បានមួយថ្ងៃយើងចេញមកអាអ្នកជួយដូរនឹងមកទៀតអីបែបអញ្ចឹងណាហ្នឹងហើយបាទតោះប្រិមត្តចូលរួមមកបន្តិចឬនឹងមកមេគីហ្នឹងហើយសូមជាការចូលរួមរបស់ប្រិមត្តរបស់យើងតិចមកបាទតាក្មេងមួយឆក់ហ្នឹងជាកំណត់ខ្ញុំខ្ញុំថាគួរតែ
ចាប់ឪវាហើយសួរមើលតើចៅក្រមមេតាវីណាដែលដោះលែងនឹងដើម្បីចាប់អាមេតាវីនឹងមកផ្ដំទៀតទោះក៏មកមានករណីដោះលែងដោយស្រួលស្រួលចឹងពេកថ្ងៃក្រោយករណីឆក់នឹងវានៅតែមានអត់ចប់អឺមែនតើហើយមិនមែនរឿងទូចទេណាបានិតអា50,000នេះចាឆាប់បាន50,000ណាហើយឆាប់ឲ្យភៀវទេសចរអឺហើយ20កណៃនឹងថ្នាក់ណាគ្រូថ្នាក់ដីសាគាត់ខ្លះហើយមិនក៏ដោះលែងស្រួលស្រួលអត់ទេបើតាមមនិតបានអានព័ត៌មានហ្នឹងអា20កណៃហ្នឹងគឺអាចជាប់គុកមួយខែតែអាចជនជាតិចិនហើយជាមួយកម្មការនេះជាមួយនឹងអ្នកជីផាសអេបនេះអានេះក្រោយគេតឹមចាប់បានស្រុកសាក្រោយណាហើយនៅក្នុងសារព័ត៌មានហ្នឹងគេក៏ដាក់ថាឆក់ពីជនជាតិចិនហ្នឹងមានប៉ុណ្ណេះឆក់អានេះសង្ឃឹមថាជាប់យូរជាងមុនបន្តិចចុះចាហ្នឹងគេដាក់ថាបន្តិចចុះអញ្ចឹងណាចាំមើលថាវាយ៉ាងម៉េចវិញណាបើសិនជានៅតែធូរអាឡុងទៀតខ្ញុំនិយាយមែនទែនសូម្បីតែប៉ូលីសដែលមកក្រៅក៏គាត់ខ្ជិលដែរចាហូចណាក៏ខំខឹងចាប់ចងាប់ចាំមានអីប៉លឺប៉ូលីសនិយាយហ្នឹងនៅសត្វតបោនៅស្អាតហ្នឹងគេថាក្មួយមិនមែនពូអត់ព្យាយាមទេជួនកាពូជីមកវិញដឹកវាទៅដល់កន្លែងហើយណាពូជីមកផ្ទះវិញវាអាយនៅដែរអាយនៅវិញទៀតចាតែវាច្រើនប្រជាប្រដ្ឋទៅតែគាត់វាមានរឿងអីអសកម្មអីគេមិនដាល់ម៉ៅទៅលើតឡាការអីទេចាគេចេះតែប៉ូលីសអាញាធរទេនេះដល់ប្រិមត្តក៏ខមមិនគាត់ថាចាប់ចៅក្រមម្ដងទៅតែអញ្ចឹងថាត្រូវរបស់គាត់ដែរណាតែឬមកក៏អានេះខ្ញុំនិយាយទៅខុសអត់ទេខ្ញុំនិយាយទៅអូយ my god និយាយទៅខុសអត់ទេតែថាចាចាអានេះខ្ញុំអត់ដឹងខ្ញុំនិយាយទៅវាជ្រុលពេកឬមកក៏វាខុសអត់ទេណាហ្នឹងហើយតែអំណាចតឡាការគឺចាស់ខ្ពស់ហ្មងមែនទេអត់មានតែគេប៉ះបានទេមែនទេត្រូវហើយអំណាចតឡាការកាត់មានតែជាប់លើខ្ញុំឃើញរឿងដែលតាក់ទៅ ABC អត់ទៅរឿងដល់តឡាការចាប់ហ្នឹងថាជួយបានទេបងដៃយើងហើយដៃផត់សមត្ថកិច្ចផត់អីហ្នឹងដែរព្រោះផត់ដៃគាត់ហើយចឹងបានគាត់អាងអញ្ចឹងមែនអាងអញ្ចឹងមែនបងគាត់ទៅជាកន្លែងដែលស្គាល់ច្បាប់ខ្លាំងសាហាវជាងគេនេះឥឡូវប្រិមិត្តខមមិនមួយទៀតពាក្យប្រិមិត្តអញ្ចឹងគាត់ថាកํานានចោឆក់នៅកម្ពុជាកើតឡើងដោយសារចៅក្រមនឹងមេអចៅក្រមនឹងតឡាការអេអានេះខ្ញុំដឹងទេខមមិនទេណាគាត់កំណត់មកណាតែវាអាចដែរគ្រាន់តែកំណត់មកគាត់បើគាត់ឃើញស្ថានភាពជាក់ស្ដែងអ្នកខ្លះគេគិតមកចឹងអញ្ចឹងយើងតែហាមការគិតមកគេមិនគាត់កំណត់មកអញ្ចឹងទេមែនពួកខ្ញុំអ្នកនិយាយពីប្រិមិត្តអាចចូលមើលក្នុង page ABC អូខេដោយសារតែគាត់អាងអញ្ចឹងមែនគាត់អញ្ចឹងមែនតើគាត់គិតថាគាត់ធ្វើអីក៏គ្មានពីណាគេហ៊ានជាមួយគាត់ហ្នឹងហើយមកថាសុំខាសិលៈមានអីចូលរួមតិចមែនអូនមកគាត់តាក់តងមកមិញហ្នឹងគាត់ថាដោយសារតែតឡាការគេហ្នឹងគឺអត់មានផុសតាងហ្នឹងបានគេហ៊ានលែងចោលហ្នឹងណាចុះបើចោលសារភាពតាងហើយចាប់ពីប៉លីសតឡាការអត់ចេះសួយចុះនេះចោលសារភាពឆក់20ដងហើយបាន $50,000មិញនេះហ្អូចាំតាងយ៉ាងម៉េចមុនទៅតឡាការគេតែតែមានសំណុំឬហើយចាប់បាននេះមនិតប្រកានេះចាប់បាននៅកន្លែងកាត់ហេតុផ្ទាល់តែតែចង់និយាយថាអញ្ចាបាទបើសិនជាប្រជាប្រដ្ឋគាត់ចាប់បានហើយគាត់យកទៅភ្ញុកឲ្យតឡាការដោយមិនមានពាក្យប្រដឹងអានឹងតឡាការអញនិយាយថាថាអត់មានផោះតាងអីគ្រប់គ្រាន់ទេខ្ញុំអត់អាចធ្វើការបានទេព្រោះប្រជាប្រដ្ឋតែនេះសមត្ថកិច្ចបានសមត្ថកិច្ចអ្នកចាប់ទៅឲ្យតាហើយមិនមែនចាប់ភ្លាមយកទៅញុកឲ្យតុលាការភ្លាមទេចាប់ភ្លាមត្រូវឃុំនៅប៉ោសួរចម្លើយកសាងសំណុំរឿងបានបញ្ជូនទៅដល់គ្រប់យ៉ាងវាតែតែមានសំណុំរឿងហើយសំណុំរឿងនីមួយនីមួយតតែច្បាស់ចាត់ការលែងចេញពីខាងប៉ូលីសហើយគាត់តុលាការអញ្ចេះហីតុលាការតុលាការរឿងបើសិនជាអត់សំណុំរឿងអត់មានភ័ស្តុតាងឲ្យត្រឹមត្រូវតុលាការអត់ទទួលទេហើយឯងក៏ចាំបាច់ទទួលគេឲ្យលែងតាមក្រោយហ្នឹងហើយអានេះវាយ៉ាងម៉េចបើសិនជាមានអញ្ចឹងមិនមែនប៉ូលីសហ៊ានសួរថាការនឹងបងលុយអស់ម៉ានទេចានេះអាវីដេអូស្ដែងស្ដែងវិញគាត់និយាយឆក់ឡើង20ដងហើយឡើងស្ដែងហ្មងណាមកតែសុំតែញើមកតិចផងណាបាទសុំអានខមមិនពីសារ៉ាមួយខមមិនសុំខមមិនពីប្រិមមតែគាត់ខមមិនណាបងឲ្យពីតារាពីបងតារាគាត់ថាឪវារួមគំនិតទេដឹងជាមួយកូនហើយចូលឆក់បានដង 50,000 មកពីលោកអ៊ំអុកមនីគាត់ថាចង់តែសាច់ទេលោកព្រះចៅលោកចៅឆក់ជាប់ទោសបានតែមួយខែដោះលែងបើគិតទោសចៅឆក់វាស្ទើរនឹងករណីប្លានហេតុអីក៏ជាប់តែមួយខែអញ្ចឹងដល់និយាយអញ្ចឹងចាំបានការព័ត៌មានដែរទទួលបានតែម៉ោងឆ្លាស់មកបងចាំឲ្យមុនណាសិពៅចាដូចគ្នាដូចបងប្រុសគាត់និយាយចេះឲ្យវារួមគំនិតទេដឹងឥឡូវសួរដូចឆោតឆក់បាន 50,000 សិពៅតឡាការអូថោថាបងចេញហ្មង 2,500 ឬក៏ 5,000 ហ៊ានទេហ៊ានហាហ៊ានអត់បានឡើងចាំចេះទៅបង 5,000 ក៏នៅសល់ 45,000 ហើយចាញ់មកជូនការបានមកទឹកស្ដារដើមបានលើដើមហើយដូចថ្ងៃមុនមួយទៀតការចាប់បានគ្រឿងយន្តមរិយស្អី
14000ចៃថាគេសឹកចិត្តចំណេញតិចតែអាយតែគេចំណេញហើយ100គីឡូគិតមើលទៅឬក៏យ៉ាងម៉េចចាញ់មកមួយខែស្ដាប់ដើមបានបាត់ទៅត្រូវអត់អឺដោយករណីហ្នឹងអញ្ចឹងលានដុល្លារណាសូឡាមើលតែយើងមេងសុខខ្មែរហ្នឹងហើយចាស្គួតស្ទើរតែមកប្រទេសហ่า100គីឡូមែនតិចលានដុល្លារយើងមើលយើងជាក់ស្ដែងឃើញតែប៉ូលីសឃើញតែអីគាត់ចាប់បានមើលអាកញ្ចប់វាលក់10រៀល10អីហ្នឹងក៏តិចមើលមិនតាំងឃើញផងហ្នឹងអានេះគីឡូចាបាទអញ្ចឹងបានថាព្រមមកចូលរួមបោសហកំពុងធំគាត់ថាលុយធំជាងច្បាប់នឹងមួយទៀតនៅតែស្រឡាញ់អូនចាប់បានបាញ់ចោលទៅអូចាប់ប្រទេសមានច្បាប់ចាប់បានដុល្លារការពលរដ្ឋយើងហ្នឹងចានេះបងសារិនសាក់សំនិសានចាំក៏បែបថាអញ្ចឹងបើមានតុលាការពជាពលរដ្ឋហ្នឹងឯងអឺដល់អញ្ចឹងប៉ូលីសក៏ខ្ជិលដែរអាគាត់ជិះចំណាយអាដេញចាប់ហ្នឹងអស់សាំងម៉ូតូគាត់ផងគាត់បិឈើមិនគួរថាជួនកាលពួកវាមានកំភ្លើងវិញទៀតថយថយមែនតែនហើយដល់តែគាត់ចាប់ហើយវាអញ្ចឹងអញ្ចឹងដល់បន្ទាប់តែប៉ូលីសមូលដ្ឋានដល់នេះប្រទេសប៉ូលីសមូលដ្ឋានខោលហូតបាទអឺដល់ពេលអញ្ចឹងបានយើងដឹងពីចិត្តគាត់ដែរណាគាត់នេះមិនដោះលែងពីប៉ូលីសណាពីតុលាការពីអាយកាណាចាំថាពេលចាប់បានខំជិះម៉ូតូដេញចាប់ពួកអាចោឆាក់អាចោឆាក់ចោលផ្លាត់នឹងហើយផឹងទាំងកិច្ចឡានកិច្ចម៉ូតូគ្រោះថ្នាក់ខ្លួនឯងក៏ដឹងណាតែគ្រោះថ្នាក់ខ្លួនឯងតែនៅតែពីយើងចាប់ណាដល់ពេលហើយទៅហើយតុលាការបែរជាប្រឡេងមកវិញទី1ទី2មានការលើកទឹកចិត្តពីណាគេពីណាគេទី3ពេលដែលខុសបើជាប្រវត្តិតោះថាប៉ូលីសអញ្ចឹងបានប៉ូលីសក៏ចេះតែខ្ជិលក៏ចេះតែប្រឡេងតែដែរពួកគាត់ប្រេះគាត់ផឹងចាប់ហើយតែដល់ពេលយកទៅឲ្យអ្នកដែលគាត់មានដឹងច្បាប់កាន់តែខ្លាំងបាយជាប់ប្រឡេងតែអញ្ចឹងតែថាការនឹងពេញមានតែខណ្ឌនឹងពេញមួយឯងតែមានប្រាក់លើកទៅចិត្តដល់ខាងកម្លាំងដូចចិនហុងកុងគាត់ដេញដល់ថ្នាក់មានគាត់ជិះម៉ូតូទៅពីមុខហើយបដួលមានដេញចាប់ទៀតមកហើយក៏មានកភ្លើងមានអីបាញ់តដៃគាត់អីទៀតណោះសាហាវនេះខាងប្រិមិត្តរបស់យើងឯងពីខាងបងឈ្មោះថាហេងសកឿនគាត់ថាចោឆក់ស្រាលជាងចោលួយផ្លែស្វាយហើយពីខាងបងឈ្មោះថាសុខធីគុណសុខគាត់ថាសំខាន់ចៅក្រមអ្នកចេញតែការដោះលែងចាហើយពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាសារិនសុខនីសាបាត់ការជឿជាក់លើតុលាការអញ្ចឹងមានតែតុលាការពលរដ្ឋឯតុលាការពលរដ្ឋយើងវាខុសបងបាទចាពីខាងបងសេដាមឲ្យតែមានលុយចាញ់ដូចគ្នាពីខាងបងចាពីខាងបងដេវមកគាត់ថាអញ្ចឹងបានប្រជាពលរដ្ឋចាប់អស់ចាប់ពីស្ងប់ហ្នឹងហើយមកទៀតមានអីទៀតទេការចូលរួមរបស់ប្រិមត្តចាពូជួយសំតិពលតុលាការរាជអាជ្ញាចៅក្រមហ្នឹងគឺជាបុគ្គលដែលសអចឹងខ្មៅខ្មៅចឹងសអញ្ចឹងយើងក៏ពិបាកក្នុងការធ្វើការដែរគេប្រកែណាអារឿងខ្មៅធ្វើសអសធ្វើខ្មៅហ្នឹងចាបាទចាំលៀបពណ៌អញ្ចឹងចាញ់អីសាញ់សអចាញ់ខ្មៅខ្មៅចាញ់សចាដល់យើងដល់យើងតែនិយាយថាអឺរឿងខ្មៅយើងខំប្រឹងសម្រាប់សម្រួលឲ្យទៅចាញ់ជារឿងសរឿងតូចកុំសម្រាប់សម្រួលតែជារឿងធំចាគេថាបើរឿងធំឲ្យខ្លាចតែជារឿងតូចបើរឿងតូចឲ្យធ្វើម៉េចឲ្យវាអត់រឿងតែនេះមិនមែនទេបាទចាខ្មៅទៅជាសខ្មៅទៅជាសខ្លាចនឹងបញ្ជាក់បន្តិចណាមានរឿងតែជាអត់រឿងអត់រឿងទៅជាបាទបងប្អូនប្រជាប្រដ្ឋរបស់យើងបើសិនជាមានករណីចោលឆក់តិចតួចក៏ឲ្យប្រញាប់ត្រាពីប៉ដឹងចាណាដើម្បីមានសំណុំរឿងដើម្បីមានអីស្រុកឲ្យពេលតឡាការគាត់សួរមុខសញ្ញាចាស់នេះសិតតែនឹងកុំឲ្យគេថាជាអីគេធ្វើការទៅតាមស្អីគេផោះតាងជាក់ស្ដែងអូយអត់យល់មែនតើដល់អញ្ចឹងមែនតើធ្វើឲ្យប៉ូលីសមូលដ្ឋានគាត់បាក់ទឹកចិត្តនៅក្នុងការធ្វើមែនណានិយាយមែនតើព្រោះរឿងដែលគាត់សម្រេចឲ្យគាត់បញ្ជូនឡើងទៅលើឲ្យដល់មួយខែពីរខែប្រឡែកមកដល់អញ្ចឹងសួរណាមានកម្លាំងចាប់ទៀតចាអញខ្ជិលណាធុញអឺចាំទុកឲ្យថ្ងៃក្រោយយូរទៅលុយឆក់ចាំចៅក្រមវិញម្ដងមែនតើមែនតើវាចង់វាមិនបានឲ្យទៅចក់ឲ្យឆំចៅក្រមនឹងម្ដងឆ្ងល់ឲ្យចំចៅក្រមឲ្យចំតឡាការនឹងម្ដងឲ្យគាត់យល់ពីអារម្មណ៍ដល់ពេលចៅក្រមក៏ប្រែថាឆក់ឆាប់ទៅអញស៊ីលុយបានបងណយហ្នឹងគាត់ថាខ្វះស្អីអញខ្វះលុយទេអាហ្នឹងមកចំណាយតូចដែលបានមកហ្នឹងហ្នឹងហើយមែនតើដល់អញ្ចឹងក្តៅក្រហាយមែនណាប្រិមិត្តរបស់យើងដល់តែរឿងត្រាត្រៃមើលអានេះស្លុយលើស៊ីនធូប៊ីស៊ីស៊ីននេះដល់ចាំណាត់ស៊ីនធូប៊ីស៊ីស៊ីនវិញតាបាទណានេះជាប់ម៉ាន3 4ខែលេងទៅហ្នឹងហើយអរគុណតោះឥឡូវចូលរួមមួយទៀតណាឃើញចាំយើងសម្រាប់ហ្មងហីអរគុណសម្រាប់ហ្មងវគ្គនេះដល់សារប្រិមិត្តគាត់ចូលរួមយោឲ្យសិលាក់មួយសិនណាសិលាក់ដូចមានប្រិមិត្តចូលរួមច្រើនមិញមកសិលាក់ថាតឡាការហងថ្ងៃហ្នឹងគឺតឡាការដុល្លារហើយគាត់ឲ្យប្រៀបធៀបជាមួយនឹងប៉ូលីសហើយនៅតឡាការផងថាហងថ្ងៃហ្នឹងប៉ូលីសនៅរៀងអីគេអត់សូវរកបានអីចឹងណាបងតែបើតឡាការគឺភាកច្រើនហ្នឹងគឺឲ្យលុយ
ចាញ់ឲ្យលុយចាញ់ចង់និយាយថាចែបើសិនជាប្រៀបធៀបនៃការស៊ីលុយនិយាយចាំទៅប្រាក់យល់ហើយតែសក់តែសៅចាបងឈ្មោះថារមៃក៏បែបថាតឡាការជាទីគោរពលុយមិនគ្រប់ដោះស្រាយមិនចេញចាចាចាបងខ្ញុំជួបរឿងបែបនេះដែរប៉លិសនិយាយថាគាត់ចាប់ឲ្យបានតែមិនយូរទេវាមកវិញហើយអីប៉លិសនិយាយចង់ហ្មងគាត់ថាចាប់ឲ្យបានតែមិនយូរទេវាចេញមកវិញហើយចាស្មៃកតប៉លិសក៏ដឹងហើយចាំមិនថាណាបើសិនជាប្រៀបធៀបនឹងការស៊ីលុយណាប៉លិសស៊ីលុយបានតិចជាងតឡាការទេតែប៉លិសចាប់តែខុសរហូតបាទយើងជេរតែប៉លិសចាំយើងជេររហូតប៉លិសថាអញធុញខ្ជិលអូចាសម្រាប់ហើយអូនចាហ្នឹងឯងអរគុណច្រើនសម្រាប់អូក៏មិនច្រើនដែរអូតែលើយកសុំសម្រាប់សិនណាប្រិមិត្តរបស់យើងអរគុណច្រើនសម្រាប់ការជួបរួមតេតើទៅនឹងប្រធានបတ်ព័ត៌មានដែរមនិតលើកមកនិយាយនេះតេតើទៅរឿងកណ្ដីចោចពពាន់មាននេះគឺកំពុងតែល្បីខ្លាំងមែនតើនៅបណ្ដាសង្គម Facebook ហើយយើងគាត់តែឃើញយើងដឹងថាអពុករបស់អ្នកដែលឆក់ហ្នឹងក៏មិនមែនតូចដែរមើលទៅអាចជាអ្នកក្រាន់បាល់ទៀតដែលចង់និយាយថាអាចតេតើដោះលែងអីបានធម្មតាអីអញ្ចឹងណាបានអូបេហ្នឹងហើយបាក់ញ៉ៃអាតូចបាទតោះអរគុណដែលយកសុំសម្រាប់សិននៅក្នុងកម្មវិធីណាប្រិមិត្តរបស់យើងចឹងសម្រាប់លោកអ្នកដែលគាត់ត្រូវការទិញនៅផលិតផលសុខភាព ABC គ្រប់មុខអាចតទៅមកបានជាងមានសេវាកម្មនឹងជួយដល់គេថាភ្លាមៗអូននិយាយរឿងចោលឆក់បើកឆក់ទីសិពៅនឹកឃើញថាបងបារាហើយសូឡាកាចោលឆក់បាទបងបារាក៏ដាក់កបបនៅអាគ្រប់ក្រោយហើយក្នុងជួយតាមផ្លូវយកច្បាស់ហើយមែនប្រិមិត្តខ្ញុំនឹងចាំអាទិត្យភាពនឹងភ័យញ័រសាច់តបាត់ក្នុងជួនអាលុយទៅឡើងកម្មវិធី Press Winner ចាកាលណាបងបារាវិញគ្នាគាត់ជិះម៉ូតូឡេតម៉ូតូឡេតស៊ីស្គីឡេតម៉ូតូឡេតមានអាខ្លុំចេះហើយគាត់ប្រហែលដែរបងបារាក៏ទៅស្គាល់តក្របបលុយតែខ្ញុំប្រុសទេតែខ្ញុំមិនដប់គាត់ទេណាគាត់តែដប់ខ្ញុំវិញព្រោះខ្ញុំជិះម៉ូតូអត់ឆ្នាប់បងប្រាអ្នកដប់វិញបាទទៅជិះពីក្រោយគាត់ធ្វើអ៊ីមហ៊ីអ៊ីមហ៊ីណោះបាទជិះហុយបាយខ្ញុំវិញខ្ញុំអស់លេងហើយបងប្រាមិននឹងខ្ញុំនឹងគាត់បាយឆ្លុយអីជិះតាមជ្រោះច្បារថាបងប្រាបាយឆ្លុយទៀតជិះទៅជ្រោះច្បារតឯងគេជិះតាមផ្លូវណាលេគាត់ទៅជ្រោះច្បារអាវងមូលស្អីគេនោះហើយគេថាប្លុកនោះសើប្លុកចោលនោះបាទលេសាប់យកជិះម៉ូតូធំប្រាជិះម៉ូតូធំពីអ្នកមានលងក្អាញក្អាញហ្មងខ្ញុំនៅឃើញរូបភាពនឹងចាក់ស្ដែងជិះមកវាលោកដៃធ្វើធម្មតាបងប្រាជិះអឺវាយកកបោកអញគាត់ស្រីប្រាប់គាត់និយាយប្រាប់ងាកមកចេះអឺសោះឡាយអឺវាយកកបោកអញទៅបាទហើយខ្ញុំថាអឺមែនតើបងយកទៅបាទហើយអត់មានស្រែកទេហើយជិះឡាយស្វៀនទៅស៊ីទៅអិនទៅវាកាំងវាកាំងមកថាអឺវាយកកបោកអញតែសំនាងគាត់មានលុយតែ10រៀលទេខ្ញុំថាជឿលឿននេះបងខ្លាចវាបោកមកវាយវិញលោកបើកទៅមានលុយតែ10រៀលគាត់ថាសំនាងអញមានលុយតែ10រៀលតែវាបាត់ឯកសារបាត់អីសំខាន់បើយកតែ slot មែនអារម្មណ៍ចោលឆោតស៊ីពើ slot មែនតើស្រែកចឹងអឺវាយកកបោកអញហើយធ្វើឡើងធម្មតាតែសតុនគេគាត់អត់ចោលវិញណាបាទអរគុណណាតែខ្ញុំខ្លាចតែវាបោកមកវាយវិញព្រោះមានលុយតែ10រៀលប្រឹងខំឆក់ឲ្យក្រៃនៅផ្លូវស្ទះទៀតណាបាទលុយតែ10រៀលបាទអរគុណតោះមកលើយសុំសម្រាប់សិននៅក្នុងកម្មវិធីណាមកសិពៅចាទៅលោកអើយសាឡាបាទដល់ចាលោកអ្នកដែលគាត់ត្រូវការទិញនៅផលិតផលសុខភាព ABC គ្រប់មុខអាចតែទៅមកបានជាមានសេវាកម្មនឹងជួយដល់គេថាភ្លាមភ្លាមប្រេដូឆាល្អសម្រាប់សុខភាពម្ដង6ដុល្លារ5ដប30ណោះការពារជំងឺបេះដូងការពារជំងឺខ្លាញ់ក្នុងសរសៃឈាមហើយនិងការពារជំងឺបាក់តេរីសំខាន់មែនតើប្រវត្តិប្រេដូឆា ABC ចឹងតែទៅមកជាមានសេវាកម្មដឹកឲ្យភ្លាមភ្លាមប្រតាមម្ដងសបុដុនតាដុត50000ដុសមុខដុសខ្លួនដុសគូតអីនឹងបានបញ្ចប់ណាចឹងអ្នកដែលគាត់ត្រូវការទិញអាចតែទៅបាននឹងគ្រប់មុខផលិតផលផ្សេងៗទឹកញើយ៉ាលីខ្ជិស្មៃសមត្ថដល់គូសាសាឡាអមរាអិចលីងជឺបាទយើងនឹងមានលក់ទាំងអស់ដូចគ្នាចឹងលេខរបស់កញ្ញាពៅ087ដែលដាំនៅភាគខាងត្បូងនៃប្រទេសឡាវជាតំបន់ដីដែលមានជីវជាតិល្អហើយតំបន់អឹកចាយហារដូវភ្លៀងមកគេហ្នឹងគឺមកទៀងទាត់អីអញ្ចឹងណាចាតេតងទៅកាន់ដាវកាហ្វេ092745045ចា092745045ណាអរគុណជាបន្តបាទអរគុណទៅដល់ខាងដីលោកមហា9ណាបាទដីលោកមហា9គឺគម្រោងដីដែលល្អស្ថិតនៅតំបន់រហូតដល់80ហិកតាចឹងសម្រាប់លោកអ្នកដែលគាត់ចង់បានដីដែលស្ថិតនៅតំបន់អភិវឌ្ឍខ្លាំងនោះកុំភ្លេចដីលោកមហា9តិចនឹងតែចំណេញណាលេខទូរស័ព្ទគឺ0789099999បាទនឹងបន្តមកទៀតអរគុណទៅដល់ខាងស្តមជាចម្រិតដ៏ល្អនៅឆាតវៃសម្រាប់គេឋានរបស់លោកអ្នកណាចឹងសម្រាប់លោកអ្នកដែលគាត់ចង់បាននៅឆ្នាំពណ៌លាបគេឋានដែលមានគុណភាពល្អនោះគឺកុំភ្លេចស្តមលេខទូរស័ព្ទ0928002283បាទនឹងជាបន្តទៀតអរគុណទៅដល់កងហ្វឡុងចា៎បាទគឺជាគ្រឿងបរិក្ខារទូរស័ព្ទដែលជិតមកគេមាននឹងវិសាកាសផៅបែនឆ្នាំស័កដែលមានគុណភាពល្អណាចឹងសម្រាប់លោកអ្នកដែលគាត់ចង់បានគ្រឿងបរិក្ខារដែលល្អនោះគឺកុំភ្លេចកងហ្វឡុងលេខទូរស័ព្ទគឺ0167770075បាទនឹងម្សៅទឹកដោះគោហ្វ្រង់បេបេគឺជាជម្រើសដ៏ល្អតែមួយគត់សម្រាប់កូនរបស់លោកអ្នកណាចឹងសម្រាប់លោកអ្នកដែលគាត់ចង់បានម្សៅទឹកដោះគោដែលល្អនោះ
កុំភ្លេចនោះគឺម្សៅទឹកដោះគោ Franc Bebe ដែលល្អសម្រាប់សុខភាពកូនរបស់លោកអ្នកលេខទូរស័ព្ទ012 809 7021បាទនឹងបន្តទៀតអរគុណអស់ហើយណាបាទអរគុណច្រើនណាប្រិមិត្តរបស់យើងតោះឥឡូវយើងសូមព័ត៌មានមួយទៀតណាជាការចូលរួមរំលែកទុកក៏ដូចជាចង់ឲ្យបងប្អូនរបស់យើងជាពិសេសសម្រាប់បងប្អូនពលករដែលគាត់ធ្វើការនៅប្រទេសកូរ៉េគឺមានការប្រុងប្រយ័ត្នពលរដ្ឋគឺចាប់ផ្ដើមចូលដល់រដូវត្រជាក់ត្រូវឯងត្រជាក់ខ្លាំងហ្មងចិត្ត Christmas ចិត្តអីហ្នឹងគឺធ្លាក់តកអូនយើងក៏ត្រជាក់ដែរមើលជិះមកធ្វើការប្រឡំឡើងឡើងត្រជាក់ឡើងឡើងចង់រួញរួញដែរណាសារ៉ាបាទអររួញខ្លួនរួញអីចឹងទៅត្រជាក់ជិះមកហ្នឹងឯងគឺសម្រាប់ព័ត៌មានម្សិលមិញនៅខាងប្រទេសកូរ៉េដែលយើងមានពលករខ្មែររបស់យើងម្នាក់ហ្នឹងគឺគាត់បានស្លាប់បាត់បង់ជីវិតហ្នឹងណាគឺប្រិមត្តដឹងស្រាប់ហើយគឺដោយសារកាំងបេដូងណោះដោយសារតែអាកាសធាតុគឺវាត្រជាក់ពេកអីអញ្ចឹងណាបាទហ្នឹងហើយគឺច្រើនមែនទែនអត់ទេនិយាយទៅអ្នកទៅធ្វើការនៅកូរ៉េគឺមួយឆ្នាំស្មាតោះយ៉ាងហោចណាស់គឺមានមួយមានពីរដែរចាស្លាប់ដោយសារឯការស្លាប់ហ្នឹងគឺរូបភាពបើតាមការកសោបចាស់របស់គេហ្នឹងគឺដោយសារតែយើងទ្រាំទ្រជាមួយនឹងអាកាសធាតុហ្នឹងអត់បានដែរបានគាត់ត្រជាក់ពេកមានថ្មីថ្មីអូបងប្រុសម្នាក់មិនមានប្រពន្ធមានកូននៅខ្មែរហើយគាត់ទៅធ្វើការនៅកូរ៉េស្លាប់ដែរបាទចាចាំព័ត៌មានមួយបងស្រីហ្នឹងគាត់ចាគាត់មានគាត់ធ្វើការរលុយបាយអញ្ចឹងទៅគាត់ចង់នាំម្ដាយរបស់គាត់ទៅដើរលេងបាទទៅដើរលេងម្ដាយរបស់គាត់មិនកាំងបែដងស្លាប់ដោយសារត្រជាក់ពេកដែរហ្នឹងហើយអឺគេថាចេះពមូលហេតុខ្លះគេនិយាយថាកប៉ិតដោយសារមិនមែនត្រជាក់ពេកទេស៊ីពៅគេថាដោយសារតែបន្ទុកបិទចិត្តហ្នឹងគឺគាត់បើកម៉ាស៊ីនកម្ដៅខ្លាំងពេកដល់តែពេលគាត់បើកម៉ាស៊ីនកម្ដៅខ្លាំងពេកវាធ្វើឲ្យអុកស៊ីសែនធ្លាក់ចុះដល់ចឹងទៅវាធ្វើឲ្យគាត់ចាំបដូរពុធម្មតានៅក្រែងអីគេមិនសិនមានសិនតែមិនសិនកំដៅគឺមិនសិនកំដៅដោយការស្អីគេដោយការយ៉ងគុកក៏ចាដោយការយ៉ងគុកស្លាប់ហ្នឹងមិនគាត់ខ្ជុងកាប៉ាត់អាខ្ជុងហ្នឹងគឺគេប្រើធម្មតាទេតែគាត់ដុតច្រើនតែគាត់ដុតច្រើនពេកហើយបោករួមនឹងគាត់បាត់បន្ទប់ចិត្តហ៎ដល់ចឹងវាបង្កទៅជាមានចិត្តពលវិញដល់វាធ្វើមានចិត្តពលទៅវាធ្វើឲ្យរឹងយើងពេកដេកទៅខ្សោយខ្សោយទៅខ្សោយទៅធ្លាប់វាដូចស្រើតស្រើតទៅស្រើតទៅស្រើតទៅទៅវាអុកស៊ីសែនវាចាប់ដើមធ្លាក់ចុះដល់ចឹងវាស្រើតទៅស្រើតទៅស្រើតទៅកាំងបេះដូងស្លាប់ហ្មងនេះបើតាមព័ត៌មានដែលឃើញមានខាងបងប្អូនពលករខ្លះដែលសល់ឡាឆែកឆែកមើលសម្ញឃើញបាននិយាយហ្នឹងគាត់ថាដោយសារតែពេកខ្លះគាត់ថាសុំឲ្យបងប្អូនថែរក្សាសុខភាពគាត់ថាកុំបាក់អាម៉ាស៊ីនកម្ដៅនឹងខ្លាំងពេកគាត់ថាបាក់កម្រិតមួយល្មមតែសុកចិត្តពាក់អាវក្រាស់ក្រាស់វិញសុកចិត្តទិញអាវលងាក្រាស់ក្រាស់យកមកពាក់អស់ស្រូបដៃស្រូបជើងឲ្យពាក់វិញហើយយើងឲ្យវាមានខ្យល់ចេញចូលខ្លះតែគាត់ថាតែបាក់ម៉ាស៊ីនកម្ដៅខ្លាំងពេកវាធ្វើអុកស៊ីសែននោះធ្លាក់ចុះមកពុះតែខ្លះលងាពេកគាត់ទ្រាំបានហ៎ចុងគាត់បាក់អាម៉ាស៊ីនកម្ដៅនោះកាន់តែខ្លាំងទៅខ្លាំងទៅខ្លាំងទៅបូករួមនឹងគាត់បិទបន្ទប់បិទអីទៀតធ្វើឲ្យគាត់កាំងបេះដូងស្លាប់ហ្មងនេះស្អាតមែនតើខាងពលកករបស់យើងដែលគាត់ស្លាប់ហ្នឹងគឺគាត់ឈ្មោះថាប៊ុនថានបានកាំងបេះដូងស្លាប់ទៀតហើយកាលពីយប់ម្សិលមិញហ្នឹងទីតាំងរបស់គាត់ហ្នឹងគឺនៅខាងភូមិអរិយថោតឃុំអរិយថោតស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមនោះដែលប្រឹងទៅធ្វើការនៅខាងប្រទេសកូរ៉េហ្នឹងហើយក៏ត្រូវបានស្លាប់បាត់បង់ជីវិតដោយសារតែជំងឺកាំងបេះដូងហើយនេះឃើញមានការផ្ដាំផ្ញើក្រោយពីទទួលដំណឹងដ៏សោកសៅនេះធ្វើឲ្យបងប្អូនកម្ពុជាពិតជាសោកស្ដាយនិងរំភើបចិត្តជាខ្លាំងព្រោះថាមិនដឹងកូនខ្មែរប្រមាណអ្នកបកហើយដែលបានស្លាប់ទន្ទឹមនឹងនោះក៏មានបងប្អូនជាច្រើនបានបង្ហោះសារសូមឲ្យបងប្អូនយើងថែរក្សាសុខភាពព្រោះថានៅទីនោះត្រជាក់ខ្លាំងហើយមានអ្នកខ្លះថាអាណិតបងប្អូនខ្មែរយើងណាស់ទៅធ្វើការស្រុកគេចង់ប្រាប់ថាគ្មានកន្លែងណាមានភាពកក់ក្ដៅជាងប្រទេសខ្លួនឡើយសូមចូលរួមសាសង្គមយើងទាំងអស់គ្នាអាណិតណាស់លោកបងប្អូនខ្មែរយើងសូមថែរក្សាសុខភាពឲ្យគាត់ផ្ដាំកន្លែងនេះមួយទៀតគឺថាសូមឲ្យបងប្អូនការពារសុខភាពគេយប់កុំបាក់កុំបាក់ម៉ាស៊ីនកម្ដៅខ្លាំងពេកចា៎នេះដើម្បីការពារនឹងឲ្យហើយកុំបិទបង្អួចឲ្យជិតពេកនឹងឯងតើជួងកាក៏ខ្លាចលងាគាត់បាត់ឲ្យចិត្តពេកអីចឹងណាដែរវាធ្វើឲ្យខ្វះអុកស៊ីសែនហើយធ្វើឲ្យកាំងបេះដូងពួកគាត់មិនដឹងពីផលប៉ះពាល់នឹងមិនកម្ដៅទៅលងាសិនបើដឹងផលប៉ះពាល់អ្នកណាមិនសុខចិត្តលងាខ្លះសោះឡាយើងអត់ដឹងថាបែរអាវក្រៅមិនទៅដប់ភួយទៅដប់អីអាក្រាស់ៗអញ្ចឹងទៅបាទតែនេះគាត់បើកម៉ាស៊ីនកម្ដៅហើយលេងគាត់បើកគាត់បិទបន្ទប់ចិត្តទៀតហ៎ដល់អញ្ចឹងទៅគឺធ្វើឲ្យធ្វើអាចធ្វើឲ្យអុកស៊ីសែនធ្លាក់ចុះហើយធ្វើឲ្យកាំងបេះដូងស្លាប់ហើយអញ្ចឹងគឺចាប់ដើមប្រយ័ត្នប្រយែងទាំងអស់គ្នាអូគឺទៅកូរ៉េកូរ៉េត្រជាក់ខ្លាំងជាងអូស្ត្រាលីជាងអាមេរិកអីទៀតណាចាដូចបងប្អូនទៀតដូចទៅនៅអូស្ត្រាលីអាមេរិកអីដូចធម្មតាធម្មតាដែរលើអីណាតែកូរ៉េត្រជាក់ខ្លាំងហ្មងពួកកូរ៉េឥឡូវចាប់ដើមធ្លាក់ព្រិលធ្លាក់ព្រិលចាបាទគឺលើរហូតណាកូរ៉េប្រិមិត្តរបស់យើងគឺមួយឆ្នាំយ៉ាងហោចណាក៏និយាយមែនតើមួយឆ្នាំយ៉ាងហោចណាស្មើទោះក៏ពីរអ្នកដែរមួយឆ្នាំក៏ពីរអ្នកដែរដឹងតែមានកូរ៉េដឹងតែមានមួយឆ្នាំយ៉ាងហោចណាពីរអ្នកគឺមានរហូតពីរអ្នកណាហ្នឹងតែទៅស្លាប់រយៈពេលប្រហែលហ្នឹងពីរអ្នកជួនកាលឃើញកលោកមុនបងស្អីគេគាត់ធ្វើការនៅសិប្បកម្មអីគេហ៎
ដាច់ដៃអូឡងដាច់ដៃឡងប៉ាត់ហ្មងនេះដាច់ដៃឡងត្រឹមនេះប៉ាត់ហ្មងអូយសាហាវមែនតើណាប្រិមិត្តបងយើងចឹងយើងប្រយ័ត្នប្រយែងទាំងអស់គ្នាផងណោះបាទតោះអរគុណម៉ាស់ឥឡូវយើងមានព័ត៌មានអីទៀតទេមកដាក់មួយពីរទៀតមកមណិតសូមអានខមមិនប្រិមិត្តអស់សូមស្ទះសូមស្ទះសិនហើយប្រិមិត្តក៏តាក់តងមកគឺនៅម្ដុំខាងមុខវត្តសាមកសលគឺស្ទះចរាចរណ៍ខ្លាំងមែនតើហ្មងបងទៅមុខអត់រួចទេយ៉ាងចង់2ម៉ោងហើយអញ្ចឹងគាត់សូមឲ្យសមត្ថកិច្ចនឹងចុះទៅជួយមើលផងបាទនៅខាងវត្តសាមកសលស្ទះចរាចរណ៍ខ្លាំងតោះនឹងឲ្យប្រិមិត្តបងយើងចឹងអ្នកដែលគាត់ប្រញាប់អីហ្នឹងបើសិនជាអាចអីគឺវាងផ្លូវសិនបានទៅណោះអស់វាងផ្លូវសិនតោះសូមខាងណាមណិតអរគុណអ្នកសូមទៅខមមិនពីខាងប្រិមិត្តបងយើងមួយពីខាងបងឈ្មោះថាញ៉ាញ៉ាគាត់ខមមិននៅក្នុងផេចអេក្នុងការ line គាត់ថាថ្ងៃនេះជាថ្ងៃកាន់តុកចំពោះព្រះបរមសពព្រះរាជបុត្រីបើសិនជាអាចគាត់ចង់សំណពរណាគាត់ថាដល់អ្នកលក់ online ផងដែរអ្នកដែលមានលក្ខណៈហួហេតសូមមួយថ្ងៃបានអត់ចឹងទៅណាចាពួកគាត់ថាគាត់ពួកគាត់ថាពេលខ្លះហ្នឹង line ហួហេតពេកដល់ថ្នាក់អាយតនប់ខោតនប់អីចឹងទៅឡាយលក់សំដែងហើយប្រើពាក្យអត់សំរុំចឹងគាត់ថាសុំមួយថ្ងៃបានអត់ចា៎ប្រិមិត្តផាច់ចាំបានហើយការព្រះមហាក្សត្រនៅប្រទេសថៃសៅទីបង្គត់ចា៎បាទសំបីតា Facebook ទៅ Facebook នៅថៃក៏គេដូរដែរណាដូរ cover ដូរ cover ដូរ profile ដូរជា Facebook ចេញពណ៌ខ្មៅហ្មង Facebook ចេញពណ៌ខ្មៅហើយទទួលនៅប្រទេសគេទទួលនៅស្រុកថៃគ្រប់ប៉ុស្តិ៍ដាក់សខ្មៅទាំងអស់ឲ្យមាន color មើលពេលនេះគឺចេញជាសខ្មៅទាំងអស់គេពាក់អាវខ្មៅយូរដែរគេពាក់អាវខ្មៅបានយូរសំបីតាកម្មវិធីសិល្បៈរបស់គេគឺគេកាត់បន្ថយហើយរឿងសម័យជប់ចាក់ទៀតឲ្យដល់សង្គមហើយគេចេះឈឺចាប់តើពួកយើងចូលភាសាប៉ុន្មានខែ3ខែត្រូវទេ3ទៅ3អឺគូបៀកដែនសេះសេះនិយាយមែនតើណាប្រិមិត្តឥឡូវអ្នកណាខ្លះធ្លាប់លេងថៃជឿចាំមិនអត់មែនខ្ញុំចេះតែនិយាយព្រោះខ្ញុំធ្លាប់ទៅចំកម្មវិធីចូលភាសាចាគឺបៀកដែនសេះសេះគឺចាប់បៀកដែនខ្លះគេដឹងខ្លួនឯងហ្មងគឺគេឈប់លក់ហ្មងហើយគេឈប់លក់ស្រាលក់អីចឹងហើយប្រជាពលរដ្ឋគេអ្នកខ្លះដែលគេនេះហ្នឹងគឺគេអត់ផឹកទៀតចាហើយគេមិនដូចយើងចង់និយាយថាមិនដូចយើងយើងអឺក្តែងក្តែងដែរយើងងាប់ក្នុងការមើលតែមើលតាព្រះបរមរតនកោដមើលនឹងយើងសនំពោឲ្យសនំពោទៀតអ្នកខ្លះនៅដឹងគាត់យកគាត់ប្រើការគិតរបស់គាត់បែបមិនអញ្ចឹងណានៅផឹកស៊ីនៅអ៊ូតនួលូឡាអាហ្នឹងក៏ថាវាមានការសនំពោតាមហាងខ្លះគេអាចធ្វើបានអញ្ចឹងទៅតែប្រជាពលរដ្ឋរបស់យើងគាត់និយាយថាការយកដឹងរបស់គាត់វានៅមានកម្រិតនៅឡើយតែយើងនិយាយតិចមកអញ្ចេះវិញទៅណាប្រិមិត្តរបស់យើងងាយស្រួលងាយស្ដាប់ពេលខ្លះយើងក៏មិនទោសថ្នាក់លើពេលយើងថាចង់មើលទៅថ្នាក់លើដូចជាមិនសូវគ្រប់មិនសូវផ្ដោតតម្លៃចុះបើយើងថ្នាក់ក្រមបើយើងអត់ចូលរួមដែរចាអញ្ចឹងកាន់តែហីដែរត្រូវទេចង់និយាយថាមនុស្សធំធំអស់ហើយអឺអញ្ចឹងវាកាន់តែហីទៅហីទៅចឹងវាកាន់តែហីទៅហីទៅដែរហើយយើងធ្វើអីក៏ដោយតោះតែយើងចូលរួមទាំងអស់គ្នាយើងសស្រាក់សស្រាំទាំងអស់គ្នាពួកដូចអឺមួយរយៈហ្នឹងក៏គេមានការប្រៀបធៀបច្រើនដែរនៅក្នុងបណ្ដាសង្គម Facebook តាក់ទងទៅនឹងរឿងនយោបាយប្រទេសជាតិហើយនឹងរឿងការជេរប្រចោលហែកឈួរគ្នាក្នុងគ្រួសារចាទៅជាអារឿងជេរប្រចោលហែកឈួរគ្នាក្នុងគ្រួសារអារឿងទូចប៉ុណ្ណឹងអាចសត់មួយនេះគឺហែកគ្នាអឺមែនតាសំនឹងគេប្រើពាក្យហ្នឹងមែនតាគុំក្បាលគ្នាមើលចាអឺគេប្រើពាក្យហ្នឹងត្រូវឈឺអត់ចាគុំក្បាលគ្នាមើលនេះមនុស្សរាប់លានអ្នកដែលគុំក្បាលគ្នាមើលអារឿងគ្រួសារស្ទូចមួយប៉ុនអាចសត់មួយនេះហើយចង់ដឹងរឿងគេតែបើរឿងអីផ្សេងផ្សេងដែលយើងនាំគ្នាជាសាក់សាមអត់ដែរទេហើយតាំងធ្វើជេរតាំងធ្វើប្រចាំហើយបើយើងមិនចូលរួមហ្នឹងណាចឹងអានឹងគឺតោះតែយើងទាំងអស់គ្នាគឺយើងចូលរួមទាំងអស់គ្នាចង់សង្ឃឹមណាថ្ងៃនេះឃើញចាំមើលខ្ញុំចាំមើលតាថ្ងៃហ្នឹងចាំមើលតាគ្រប់ដៀកដែនសេះសេះផ្អាកលុះសាអត់ចាខ្ញុំចាំមើលគេចេញស្រាចោមកគេចេញស្រាចោហើយខ្ញុំចាំមើលហើយដល់ថ្នាក់គេសនំពើឲ្យខាងអាញាធើគ្រប់ខណ្ឌហ្នឹងចាញ់ទៀតថាចាំមើលប្រក្រាបបានឲ្យលើចង់ជិះចាំមើលថ្ងៃហ្នឹងចាំមើលថ្ងៃថាបានអត់បងមិនស្អាតយើងមកនិយាយចាំមើលថាតែធ្វើបានអត់ពួកគេសនំពើថ្ងៃហ្នឹងតែមួយថ្ងៃទេបាទតាសម្រាប់ឯង53 4នេះនេះសំតិចនេះបងស្រីគាត់នៅកូរ៉េពីខាងបងប្រហែលជាគាត់នៅកូរ៉េឈ្មោះថាខេងខេងគាត់ថាមិនទាន់ធ្លាក់ព្រិលទេតែក៏ប្រាប់ថាថ្ងៃហ្នឹងគឺដក5ដក5មែន0ដល់ខ្សែណាគឺដក5ថែមទៀតតែជាក់ដក5ជាក់ខ្លាំងដកអស់ក្រោម0ទៀតគាត់ថាមិនទាន់ធ្លាក់ព្រិលហ្មងបើសិនជាខ្ញុំមើលនៅក្នុងនេះគេអ្នកទៅកូរ៉េគេធ្លាក់ព្រិលឡើងវិញហ្នឹងបាទតែដក5មកជាក់ខ្លាំងហើយគាត់ស្ដាប់គាត់ល្ងាចយើងបាន16មែនហ្នឹងចាបាទយើង17 18 19 17 18នៅតែប៉ុណ្្នឹងតែលើសុំសម្រាប់សិននៅក្នុងកម្មវិធីណោះបាទអរគុណចាលោកអ្នកដែលគាត់ត្រូវការតែផលិតផលសុខភាព ABC គ្រប់មុខអាចតាមទៅបានលេខសិបិ 0883 83 23 23នៅលេខសាឡា 014